nong nẹt cắt tạ sa mai thằng ngày đào bập bay đại thật nơi con nong thằng ngày bờ kho buồn cả khai mi chnam mầm mè sập đạ sạ bút ta sạ cai pi pòn pram roi ha sập pram buồn trời nơi thằng ngày ti đập mùi khai cùng phẹt chnam pi pòn đập pram mùi nơi con nong bạc rêu viên nơi vọt môn ni cài sô rô can hai vọt con đạch phùm con đạch hôm trong âm phở sọc canh trìa khai bây về bàn phá rục chìa cầm ở vị thi bọn chlòng cột thầm mây đâm bồn ốc bật thàn ở xà lạ nâng chlòng xa mật tập hò nìa nìa đại phá đuôi phá đàm lạng đòi phá kru chạy ạ thị ca lục ạ cha ca nạ cầm ạ ca phút bò ra sạch chùm nọc chương vọt môn ni cài sô ra càn ruộng chim muỗi bột bò ra sát chật ngay tầng ốc ban phục cam vị thi tăng pi mà sờ mình rồi hốt mà đo ngày ní nâng trời bình chóc nông ngày ai khả nông tin ní đại tu bạch bằng cung nhom bạch cả rô na tham hiệp tăng pi ông miên tu ni ti phi rẻ chia nhẹ sầm đài thay bạch thọ tích na cái tai môn nâng sầm đài có sầm gặp thoại bằng cung bà kru chạy ạ thị ca vọt môn ni cài sô ra can bà kru sốt chuyên sạch đâm bà thê ra nô thê ra kru bà ông đòi sạch đầy cổ rục đọc vùng kủa bố chí tì bòm phót nâng sông krap thoại vùng cung bà mê con khai bà vệ anh bà nụ con sọc canh trịt đòi sạch đầy cổ rục đọc vùng kủa bố nâng sông châm ràn bò đó là cha ca nạ ca mạ ca ta chi đôn chi xây lạ văn xây lạ vật tây ai cho đâm lục châm tiêu nạ ốc nha lục bọc lục xây lục ta lục dây lục ạch nha thô đàn đầy mê phung mê khung mê sọc xanh tê sọc nạ cô bàl bà lý xê nà dô thiê lục kru nạ kru cạ vây bần đất ni sát bà nhờ vòn nâng nhiều kê tê dô tăng o chia tì rộp an nơi nông vi lìa phê ni có xôm aoi bà đại chú bà cun prôm tăng nhiệt nhôm bút bà ra sát tăng ốc xâm bà cóp chú bà tiết bút tà bò bà tiết bùn bà ca tì môi à dụ có xôm aoi miên bà chun nà mìa tì khía dụ dương dụ chương rôi bà hòa xa bò tì bì và nạ xôm miên bò xâm bò lạ cài phâu phong xâm rung lạ o bò tì bây sọc khá xóm ai ban sọc cài sọc bài chẳng lời chất bồ tì buồn bà lẹ có xóm ai miên cầm lăng cài nâng cầm lăng sạ thiê chạy thla cầm lăng bà nhà chlát viên vây bàn đà bột tà bồ tàng buồn bà kà ni vọt thoàn tâu chô châm ra ơn cạt miên đòl bà sông nâng nhiệt nhôm xa thụ sọc bà rọc thầy bồ tàng o ai ban sọc cài sọc vi li nâng xô mà chia sầy khăn tây à phây tô kray lô nà ca xâm đáy thlay tư khnông áo kà ni miên ca khóc chkèm chkông rùm lông bạch bọt ạ kà ra vi rốt xây kà đây ạ thị bài đọc sầy nơi trăng chùm nội thô nà đi môi mân bì rù bì xa mân trời tư ta mà chia sầy ni xây chật thlay mà thầy đòi xa khluôn nâng bì nơi khmênh xâm lệnh còn vì mình sự chia là o thò chết chăm còn mình toàn chia là ớt ai chất còn mình chân ai là yên là yết khliết chạc nâu bà bụt tà đầy ca mà giang mơ tư bà đạch cho bà cun ruộng chỉ môi nhiệt nhôm bột bò ra sắp tăng ốc phía tràn chế nẹ thlọc bù thlọc riêng sắp xa chế đăng nâng tràn thaym tăng thlọc sắp đập âm phí thò mà cất thức là bay tam vì sụ tu rồi tu lúc bằng tạch tì châm nay bì ong ni chập bạch chập bọc bà lộp tướp nâng đọc lụt lọt lăng thamay khamay sạch đầy khlay bành nhà kray lô na ca xâm đầy tư mân bì ruốc và xóm ạ nụ cruốc đọc tù bằng cung nhông ca na thamap hiếp tăng bì ong phong xóm thvai bà bò bà kín bò nâng chun bò ta sa phê kẹo vẹ tao sam ma sam bụt ha sa pre na bụt ta ti vẹ sa tao pat tha ya ye vai chia ta na bụt ta sa sa ne sa yu ka le sa kẹo ra ni ya sa lạc thế ta bìa
សូមពុទ្ធបរិស័ទទាំងឡាយទាំងក្រហស្ថទាំងបព្វជិតដែលជាអ្នកកាន់ព្រះពុទ្ធសាសនារួមជាមួយគ្នាគប្បីកំណត់ដឹងនៅអាយុកាលនៃព្រះពុទ្ធសាសនារបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងដែលព្រះអង្គទ្រង់រំលត់ខន្ធចូលកាន់បរិនិព្វានហើយរាប់ចាប់ផ្ដើមតាំងអំពីសម័យថ្ងៃដែលព្រះអង្គទ្រង់រំលត់ខន្ធចូលកាន់បរិនិព្វានរហូតមកដល់បច្ចុប្បន្នកាលនេះព្រះពុទ្ធសាសនាកន្លងទៅហើយបាន2558ឆ្នាំខែកន្លងទៅហើយបាន9ខែថ្ងៃកន្លងទៅហើយបាន18ថ្ងៃបច្ចុប្បន្ននេះស្ថិតនៅក្នុងថ្ងៃ10កើតខែមិញឆ្នាំមមែសព្ទស័កពុទ្ធសករាជ2559ក្នុងហេមន្តរដូវត្រូវនៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2016ថ្ងៃខែឆ្នាំនេះលោកកំណត់ទុកជាបច្ចុប្បន្នកាលអនាគតេអាកាលេឯព្រះពុទ្ធសាសនានៅសល់ខាងមុខទៀតឆ្នាំនៅសល់2441ឆ្នាំខែនៅសល់3ខែដោយអំណាចនៃអធិគមាសថ្ងៃនៅសល់11ថ្ងៃបើបូករួមសរីទាំង3កាលអតីតបច្ចុប្បន្នអនាគតរួមបញ្ចូលគ្នាត្រូវជាព្រះពុទ្ធសាសនាគ្រប់5000ព្រះវស្សាដោយបរិបូរណ៍នមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធាសៈសូមលើកហត្ថាទាំងពីរប្រណម្យបង្គំផ្ចង់ចំពោះដល់អង្គព្រះសម្ពុទ្ធទ្រង់ល្អវិសុទ្ធប្រសើរផុតត្រៃលោកានិងសូមក្រាបថ្វាយបង្គំប្រធរនិងព្រះអរិយសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីឥតោបរិង្គធម្មទេសនាំទេសេសាមៈបន្តបន្តភ្ជាប់ពីបទនមស្ការដល់សង្ខិតក្រិតសង្ខេបបែបខ្លីនេះទៅខ្ញុំព្រះករុណាអាត្មាភាពអរតនីនៅប្រធរយកមកសម្ដែងក្នុងកម្មវិធីបន់ឆ្លងសមិទ្ធផលនានាមានកត់នឹងដំបូលឧបឋានសាលាជាដើមតែក្នុងទីនេះធម្មកថាដែលនឹងត្រូវសម្ដែងធម៌ទេសនានោះមានរហូតដល់ទៅ2អង្គឯណោះបើ2អង្គដូច្នេះមុននឹងសម្ដែងត្រូវតែតាំងងារជាមុនសិនហើយទើបចាប់ផ្ដើមសម្ដែងជាខាងក្រោយខ្ញុំកណាអាត្មាភាពក្នុងទីនេះក៏សូមតែងតាំងខ្លួនឯងឲ្យដើរតួនាទីជាព្រះមហាថែឯព្រះដេចប្រគុណសានភិរេតឲ្យលោកដើរតួនាទីជាព្រះអនុថែក៏ប៉ុន្តែមិនទាន់ដឹងថាលោកព្រមឬក៏មិនព្រមនៅឡើយទេមើលព្រះដេចប្រគុណដ៏ចម្រើនតួនាទីដែលខ្ញុំបកករណាចាត់ចែងបែងចែកមកប៉ុណ្ណេះព្រមឬក៏មិនព្រមព្រមមិនព្រមយ៉ាងណាក៏សូមលើកនៅក្បាលមីក្រូហ្វូនមនមសការប្រតនត្រៃបញ្ចេញថេរដីកាព្រមឬក៏មិនព្រមសូមអរតនីនមោតស្សភិក្ខុវត្តោរហត្តោសម្មាសម្ពុទ្ធស្សៈនមោតស្សភិក្ខុវត្តោរហត្តោសម្មាសម្ពុទ្ធស្សៈនមោតស្សភិក្ខុវត្តោអរហតោសម្មាសម្ពុទ្ធាសៈសូមក្រាបថ្វាយបង្គំចំពោះគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីដើម្បីកើតកើនចម្រើនពរជ័យដល់ព្រះគុណជាអង្គម្ចាស់គ្រប់ព្រះអង្គដែលមានព្រះវត្តមាននៅក្នុងទីនេះសូមទេវតាទុសបរមីវត្ថុស័ក្តិសិទ្ធិមានឫទ្ធិទាំងអស់ថែរក្សាការពារព្រះគុណជាអង្គម្ចាស់គ្រប់ព្រះអង្គសាងភ្នោះបួសបានយឺនយូររហូតតទៅកំឲ្យអង្គណាមួយសັດបាននៅសោះឲ្យនៅរហូតចាស់ព្រឹទ្ធចាស់ព្រេងឆាន់ជែកលបោតឆាន់ពូតលបែកខ្មោចចាញ់តម្រេះធ្វើមិនត្រូវនៅរសារព្រះពុទ្ធសាសនារហូតដល់ចាស់ទាំងអស់អង្គដូចសេចក្តីប្រាថ្នា
និងកើតកើនចម្រើនជាពរជ័យដល់ញោមញាតពុទ្ធបរិស័ទទាំងអស់ទាំងអាចារ្យគណៈកម្មការអាជ្ញាធរដែនដីមន្ត្រីភូមិឃុំក្រុមជំនុំក្រុមជំទប់សង្កាត់បាឡាត់ស្រុកសន្តិសុខកងឆ្លងប៉ូលីសសេនាយោធាលោកគ្រូអ្នកគ្រូនាយកសាលានាយិកាកវីបណ្ឌិតអដ្ឋកោវិនិស្សិតបញ្ញវន្តគ្រប់ជាន់គ្រប់ឋានៈតាំងពីទាបរៀងរៀបដល់ខ្ពស់ឯកឧត្តមអ្នកអង្គញាលោកជំទាវលោកលោកស្រីមន្ត្រីរាជការសាលាកុងសីស្ថានកុងស៊ុលឈ្មួញកុងសែទៅកែកុងស៊ីស្មេស្មានប្រធានមន្ទីរនយោជិកនយោជកអ្នកលក់ចេញអ្នកទិញចូលអ្នកប្រមូលប្រស៊ីតាជីដូងជីយុវនារីយុវជនអ្នកនិពន្ធអ្នកកសែតអ្នកថតរូបអ្នកថតវីដេអូអ្នកមេក្រូអ្នកធំបាសអាសាកន្ត្រាក់កន្ត្រឹមកន្ត្រាក់ញាក់កន្ត្រាក់អារម្មណ៍ត្រំដីលបែងលបាំសិល្បៈលខោនបាសាដន្ត្រីពិណពិត្រនាតកងស្គរត្រជាបៃឈ្មោះខឹមអ្នកដេញអ្នកដំអ្នកប្រគំអ្នកផ្លុំអ្នកកោតអ្នកលក់អ្នកកាន់ទឹះអ្នកកាន់អងទាំងអស់អាចជួបប្រទះតែសពជួបប្រទះតែចម្រើនកំឲ្យមានឧបសគ្គគ្រោះថ្នាក់ជំងឺឈឺអពាតបៀតបៀនកំឲ្យលហិតលហៃឈឺដៃឈឺជើងឈឺក្បាលឈឺក្បូងឈឺសរសៃឈឺសរសូងឈឺលោមឈឺតកៀកបោកបងកងពកអលោកកែវលោកព្រះក្លងស្រែងបែងថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមលឹះឈាមលឹះខ្លាញ់លឹះស្កកបោវាជាចេញឲ្យឆ្ងាយជំងឺទាំងឡាយអលិអលោះចោលចេញពីខ្លួនឲ្យអស់ឲ្យបានសុទ្ធតបុណ្យគុណកុសលអានិសង្សអាយុសុទ្ធតជាង100ទាំងអស់គ្នាឲ្យកុំឲ្យវង្វេងវង្វាន់ដូចសេចក្តីប្រាថ្នាងាករេបែមករកព្រះគុណជាអង្គម្ចាស់ដែលអ្នកក្រៅប្រទេសនិយមហៅថាព្រះគ្រូកងរៃដីក្អមឆ្នាំងតាំងសិលនៅភ្នំកងរៃបារមីនតាកាន់សង្ស័យរិទ្ធសែនកាន់ដូច្នេះខ្ញុំកណ្ណាជារាសាមញ្ញមិនគួរពូលពាកឆ្លើយឆ្លងជាមួយមនុស្សមានបារមីកាន់សោះខ្លាចខុសមាត់ខុសកមិនស្អាតដោយបត់បាតវាចាលិចលើស្មើក្រមមិនលំងពំសំរុំវាទៅជាប៉ះពីកប្រមាទការទៀនចេះស្ដាបារមីប្រគុណម្ចាស់ខុសមាត់ខុសកអីកែងលោណតាគេធ្វើហើមពូបើចឹងថ្ងៃនេះឡើងលើក្រែជួបគ្នាតើឲ្យប្រគុណឲ្យមានណតាខ្មោចព្រាយកាន់អីក៏សំខាន់តៃអភ័យទោសកុំឲ្យធ្វើកណាអីហើយខ្ញុំកណាមានចំណេះចេះចាំនឹងតិចតួចទេពុំសមរំទទួលភិរៈជាអ្នកសំដែងទេក៏ប៉ុន្តែប្រគុណម្ចាស់បច្ចៅអធិការវត្តមានបតីសន្តោសអនុគ្រោះដល់ប្រសងរៀនសូត្រម្លោះហើយលោកចេតនិមន្តមកសំដែងពធទៅចេះប្រមាណក៏សំដែងប៉ុណ្ណឹងយកកម្ពីដីកាជាគ្រឿងអាងមិនមានចំណេះញៀនញៃយល់ចាក់ធ្លុះក្នុងអត្តន័យធម៌ពុទ្ធយមថាខ្លួនឯងនោះទេគឺថាទៅតាមលំអាននៃកម្ពីដីកាសត្រាក្បួនច្បាប់ដែលមានមកដូច្នេះហើយប្រគុណណោយសូមទទួលភារៈជាអនុថែដែលប្រគុណម្ចាស់តែងតាំងនឹងទៅចុះបណ្ឌិតមិនសូវចង់ឲ្យចង់ធ្វើមហាថែជាងព្រោះមានចំណល់ច្រើនចង់សួរដល់តាឡូវគេតែងតាំងឲ្យធ្វើជាអនុថែរហូតគាត់ទទួលទាំងភ័យទាំងបារម្ភទៅប៉ុន្តែព្រះគុណជាអង្គម្ចាស់ខ្ញុំកណាទទួលហើយក៏សូមប្រគេនខព្រះគុណម្ចាស់នឹង3ឆ្នាំមិនមែនខតពាំងខជើងជ្រូកក្មេងក្មេងកុំអាលោកទុកឲ្យអាចារ្យគាត់ភ្លក់មុនអីនោះទេគឺខសន្យាសន្យាទី1ថាឲ្យប្រគុណម្ចាស់សួរចោះមសរីឲ្យតែកន្លែងខ្ញុំកណាចេះហាមផ្ដាច់អាកន្លែងមិនចេះកុំសួរហើយទៅសួរទៅក៏វាអត់មានចម្លាស់វិញដែរនៅពេលដែលខ្ញុំកណាឆ្លើយទៅលើសសូមកាត់ច្រឹបចេញបើខ្វះនោះវិញជួយបំពេញឲ្យកំពុងញាត់ឯណែនឲ្យផងខឆ្នាំទី2បើសិនជាខ្ញុំកណាឆ្លើយខុសសូមជួយកែឲ្យត្រូវសេចក្តីឡើងវិញខឆ្នាំទី3
បើមិនចេះទេឬក៏ចេះដែរតែសពេចសពិលអានឹងក៏ឆ្លើយដែរឆ្លើយដោយខ្លីថាអត់ចេះទេសូមវេប្រគិនប្រគុណម្ចាស់វិញអាទាំងអស់ថែមបង្អែមមថាទៀតបើខ្ញុំកណាមានចងល់អីសូមសួរទៅប្រគុណជាអង្គម្ចាស់វិញហើយព្រោះគេថាតម្រៃជើង4កងតមានភ្លាត់ណប្រាជ្ញចេះស្ទាត់កងតមានភ្លេចកប់ហើលើមេឃកងតជាប់ជុំតុងត្បល់ក្នុងផកកងតនៅស្រុកកដាច់ចុងពិលចាប់យមឆាខ្ញីបានបើដូច្នោះខ្ញុំកណាមិនមែនអ្នកប្រាជ្ញអ្នកព្រោះផងមុខតនឹងមានខុសនឹងមានខ្វះនឹងមានចន្លោះខុសឆ្គងបើអញ្ចឹងតណាខ្ញុំកណាសង្ស័យក៏សូមសួរទៅវិញហើយអាចបើយល់ព្រមតាមសំណើនេះខ្ញុំកណាទទួលសម្ដែងជាមួយបានបើមិនយល់ព្រមទេថ្ងៃនៅខ្ពស់ក៏មិនទាន់ហួសពេលដែរប្រគុណម្ចាស់អាចនិមន្តត្រឡប់ទៅវិញភ្លាមបានព្រោះនៅមានអង្គដតីចាំសគួរក៏ច្រើនដែរសូមនិមន្តជ្រាបសាធុជ្រាបអនុថែសំណុំពរច្រើនណាស់ញោមដាក់លក្ខខណ្ឌខសន្យាបង្ការខ្លួនទុកឲ្យហើយញាតញោមក៏ទឹកមុខស្រស់បោះរញឹមណាស់បានឃើញអនុថែដែលជាជើងល្បីល្បាញតិពីរស់ក្បោះក្បាយនឹងតាំងពីជំនាន់មុនលោកតាអង្គប្រជុំលោកតាអង្គប្រជុំឥឡូវឈានមកដល់លោកតាអត់ប្រជុំឯណេះទៀតបងឥឡូវជួបហើយហើយនៅខេត្តព្រៃវែងនឹងសិតតែជាអ្នកបណ្ឌិតសប្បុរសអ្នកប្រាជ្ញចេះដឹងផ្នែកពុទ្ធសាសនានឹងច្រើនមែនតែនបងនឹងបើសិនជាយើងគិតរឿងលេខនឹងលេខ1ត្មងនឹងខេត្តនឹងសបោអ្នកខាងផ្នែកពុទ្ធសាសនាចេះដឹងនឹងច្រើនណាស់ឥឡូវក្នុងទីនេះវោហាសាសដែលអនុថែបានលើកឡើងមកចង់ទៅដើមធ្វើមហាថែទៀតឯណោះបានឥឡូវនឹងឲ្យម្បានទេសនំពោប្រមាណនឹងខ្ញុំកណាព្រមទាំងអស់អនុថែឲ្យតែអនុថែទទួលងារជាអ្នកឆ្លើយនឹងខ្ញុំកណាអត់បញ្ហាទេហើយគ្មានបារមីអ្នកតាឯណាមកកាន់ទៀតនោះកុំទៅភ័យព្រួយឯនោះមកថ្ងៃមិនអីទេហើយក្នុងទីនេះធម្មកថាក៏មានច្រើនដែរអញ្ចឹងខ្ញុំបើណាកណានឹងព្រមខសន្យាទាំងប្រមាណនឹងណាហ្នឹងហើយដោយសទ្ធាទឹកចិត្តជ្រះថ្លារបស់ញោមក្នុងពេលនេះនឹងផងហ្នឹងហើយតាកាលដែលទៅសំដែងធម៌តាមរូងផ្សេងផ្សេងតាមខេត្តផ្សេងផ្សេងហ្នឹងភាកច្រើនម្ចាស់ទានសម័យបុណ្យហ្នឹងគាត់ច្រើនទៅសំណុំពរឲ្យអនុថែហ្នឹងធ្វើអ្នកឆ្លោយទៅបងបើសំណុំពរទោះបីលោកជួបតាអង្គណាក៏ដោយសូមឲ្យតែអនុថែព្រះអង្គសានភិរិទ្ធនឹងធ្វើជាអ្នកឆ្លោយទៅបានអង្គណាសួរក៏សួរបើឥឡូវតែអញ្ចឹងបានជារាល់កសែតទេសនាអីភាកច្រើនគឺឃើញអនុថែនឹងជាអ្នកដោះស្រាយពីព្រោះដោះស្រាយទៅពីរស់ក្បោះក្បាយគ្រប់ជ្រុងជ្រោយងាយយល់ឥឡូវក្នុងទីនេះអនុថែរួមទាំងប្រគូចៅអធិការប្រសង់គ្រប់ព្រះអង្គនឹងញាតញោមចំណោះជើងវត្តនិងក្រៅវត្តចិត្តឆ្ងាយទាំងអស់បរពជាកម្មវិធីបន់ឆ្លងកត់ថ្មីដំបូលឧបឋានសាលានិងសត្វឆ្លងសមិទ្ធផលនានាហើយចឹងក្នុងទីនេះតបងនឹងគ្មានឆ្ងល់អីឆ្ងល់រឿងឆ្លងត្មងអនុថែហើយចុះពាក្យថាឆ្លងនេះអនុថែមានន័យយ៉ាងណាសូមអរតនីបកស្រាយសំណួរទី1លើកមកហើយគឺពាក្យថាឆ្លងមានន័យយ៉ាងណាប្រគុណជាអង្គម្ចាស់ខ្ញុំកណាទូលលេហើយទៅដែនដីនេះដែនដីខ្ញុំកណាអ្នកកំពុងឆ្នាំងអ្នកអីណាដីចូលមកកន្លែងហ្នឹងដូចពាក្យគេថាចូលស្ទឹងតាមបត់ចូលស្រុកតាមប្រទេសនឹងខ្ញុំកណាគ្រាន់តែទូលលេដែនដីខ្ញុំកណាអូចទៅស្រួលមិនស្រួលខត់មកទៅវិញឥឡូវហ៎ព្រះគុណជាអង្គម្ចាស់ពាក្យថាឆ្លងមានន័យច្រើនឆ្លងមានន័យថាលូតឆ្លងមានន័យថាផ្លោះឆ្លងមានន័យថាចប់ឆ្លងមានន័យថាចាញ់ឆ្លងមានន័យថាសួរជាដើមសូមជ្រាបសាធុអីហើយឆ្លងអីក៏ប្លែកខុសគេមិនឯងយលោតផងផ្លោះផងចេញផង
ហើយឆ្លងមានន័យថាលោតនឹងបានន័យថាម៉េចអនុថែសូមបកស្រាយបានន័យថាកប្រុកវាស៊ីផ្លែដូងដល់វាចង់ឡើងទៅដើមដូងមួយទៀតវាលោតពីដើមដូងនឹងឆ្លងទៅដើមដូងមួយទៀតអានឹងឆ្លងមានន័យថាលោតសូមនិមន្តជ្រាបអីហើយទៅលួចមើលកប្រុកឯណាលោតញ៉ាំផ្លែឈើឯណាទៀតញោមនឹងឥឡូវនុនលោតប្រាក់ឆ្លងប្រែថាលោតយល់ហើយនឹងឯសត្វអាចលោតពីមេឃមួយទៅមេឃមួយហើយចុះប្រែថាផ្លោះនោះមានន័យយ៉ាងណាដែរសូមបកស្រាយអាផ្លោះហ្នឹងក៏ដូចទៅលោតដែរដើរទៅឃើញបលាយរត់ទុះរស្ទៀនឃើញมันផ្លោតដូចព្រះសារីបុត្រជាព្រះអរហន្តផងឃើញបលាយផ្លោតដែរអាហ្នឹងផ្លោះហ្នឹងមកពីផ្លាក់វតេប្រែថាផ្លោះហើយគឺលោតផ្លោតហ្នឹងឯងសូមជ្រាបកាលណាអអាលោតផ្លោះអានឹងខុសគ្នាប៉ុន្តែយើងស្ដាប់ទៅស្តៀងគ្នាហើយចុះឆ្លងប្រែថាចេញមិញនោះចេញអីគេអនុថែបកស្រាយមកមើលសូមនិមន្តចេញពីកន្លែងមួយទៅកន្លែងមួយដូចជាទូកអីចឹងទៅយើងឡើងជិះចេញពីត្រើយខាងនេះទៅត្រើយខាងនោះអានឹងឆ្លងហើយប្រែថាចេញមានឆ្លងប្រែថាប្រយ័ត្នប្រយែងមានន័យថាប្រយ័ត្នប្រយែងក៏មានដែរព្រះគុណជាអង្គម្ចាស់សូមនិមន្តជ្រាបកណាសាធុឆ្លងមានន័យថាប្រយ័ត្នប្រយែងទៀតប្រយ័ត្នប្រយែងនៅអវ័យអនុថែបកស្រាយមកមើលសូមនិមន្តខ្លាចម៉ូតូបុកឆ្លងផ្លូវសូមជ្រាបមានបទពិសោធន៍ខ្លាំងហើយញោមខាងឆ្លងណាវាត្រូវហើយអារឿងឆ្លងខ្នល់ហ្នឹងបើមិនប្រយ័ត្នប្រយែងមើលឆ្វេងស្ដាំទេគូថ្នាក់តែលើហ្នឹងហើយហើយឆ្លងមានន័យអីទៀតមិញហ្នឹងអនុថែថាច្រើនដែរនោះសូមឲ្យសរុបសេចក្តីបកស្រាយត្រួសត្រាសមកមើលអនុថែនៃអវ័យខ្លះដែរសូមនិមន្តឆ្លងមានន័យថាចប់ក៏មានដែរអាត្មាធ្លាប់ទេសនាមិនទាន់ចប់ផងអំភ្លីវាឆ្លងភ្លឺលែងលឺតម្រង់ចប់បដហើយទៅអារឹកឆ្លងចប់ហើយតែឆ្លងភ្លើងចប់ទៅហ្មងញោមព្រោះវាលែងលឺវាអាចទុះសេវាអាចឆេះផ្ទះអីក៏មានដែរហើយឆ្លងមួយទៀតអានឹងគ្រោះថ្នាក់ខ្លាំងជាងគេឆ្លងជំងឺនឹងហ្មងឆ្លងលឿនដែរឆ្លងជំងឺព្រះគុណជាអង្គម្ចាស់នៃទាំងអស់នេះវាក្រន់តនៃពាក្យថាឆ្លងឆ្លើយទៅតាមពាក្យតាមសំណូមពររបស់ព្រះគុណជាអង្គម្ចាស់ដែលសួរថាឆ្លងមានន័យថាម៉េចទៅប៉ុណ្ណោះក៏ប៉ុន្តែចំពោះកម្មវិធីបុណ្យដែលយើងហៅថាបុណ្យឆ្លងនេះមកពីបាលីនឹងគេថាតារៈពីដើមសសេតារៈហ្នឹងគេប្រែថាឆ្លងហើយខ្មែរយើងពីមុនអត់ទាន់មានអក្សរដផងខ្ចីអក្សរតធ្វើអក្សរដដូចយើងសសេថាមេត្តាសសេសន្តានសសេធីតាអញ្ចឹងដល់ពេលមានអក្សរដហើយអក្សរតដែលធ្លាប់អានដហ្នឹងវានៅតែដដដែលគេបាលីថាបតធីតាអញ្ចឹងឯងធីតាអញ្ចឹងទៅមេត្តាអញ្ចឹងយើងមេត្តាដល់តាអតារៈវាទៅជាដារៈហើយសរសេរដាក់មកអក្សរដតម្រងទៅដារៈខ្ជិលអានរៈអានដាអញ្ចឹងដាក៏ឆ្លងឆ្លងនឹងក៏ឆ្លងឆ្លងនេះមានអត្តន័យច្រើនយ៉ាងដែលមានពាក្យប្ររពនៅក្នុងកម្មវិធីបុណ្យឆ្លងគឺសំដៅទៅលើការបើកការសម្ពោធការចាប់ផ្ដើមការលើកអញ្ចឹងនៃដែលជាវេវចនៈឬក៏ជាបរិវារពាក្យអនុពាក្យដែលប្រើបន្ទាប់ផ្សំនៅក្នុងកិច្ចកម្មវិធីបុណ្យឆ្លងវាមានច្រើនមានន័យថាឆ្លងមួយសម្ពោធមួយលើកមួយបើកមួយឡើងមួយព្រះគុណជាអង្គម្ចាស់ទាំងអស់នេះសត្តន័យក្នុងឆ្លងទាំងអស់សូមជ្រាបកណាសាធុជ្រាបខ្លះខ្លះប៉ុន្តែមិនទាន់បានជ្រាបទាំងអស់ទេហើយអញ្ចឹងចង់ឲ្យអនុថែបញ្យលបន្តិចមើលហេតុអីបានជាឆ្លងមានន័យច្រើនម្ល៉េះមានន័យថាឡើងមានន័យថាបើកមានន័យថាឆ្លងមានន័យសម្ពោធមានន័យថាឡើងឬក៏បើកនឹង
សម្ដៅដល់របស់អវ័យអនុថែសូមនិមន្តបកស្រាយមានន័យថាបើជាការចាប់ផ្ដើមមួយដែលតូចរបស់ដែលតូចជាងរបស់ធំឧបមាថាញោមនឹងបែកគំនិតទៅហើយស្រូវប្រាំងបើករួងមួយមុខផ្ទះលក់បាញ់ឆែវហើយជាកិច្ចចាប់ផ្ដើមដំបូងកៅឆាយប្រគេនលោកទាំងអស់មកព្រឹកជាងទៅណានិមន្តលោកទៅសូត្រមន្តអីធ្វើកិច្ចកម្មវិធីអីគេថាសូត្រមន្តអីគេហ្នឹងគេបើកហាងលក់បាញ់ឆែវហើយកូននោះទៅរៀនមកវិញមានចំណេះចាប់ផ្ដើមបើកសាលារៀនអញ្ចឹងទៅថ្ងៃដែលចាប់ផ្ដើមប្ររូបកម្មវិធីចាប់ផ្ដើមរបស់តូចតាចគេហៅថាបើកចាប់ផ្ដើមបើកលក់ចាប់ផ្ដើមបើកប្រើប្រាស់ចាប់ផ្ដើមបើកបង្រៀនអីចឹងទៅប្រគុណជាអង្គម្ចាស់អានេះបើករបស់ដែលតូចរបស់ដែលធំលើសនឹងបន្តិចទៀតគេហៅថាឡើងមកឧបមាថាធ្វើផ្ទះសូត្រមន្តឡើងផ្ទះឡើងសាលាឡើងរូងអ្នកខ្លះកាន់អរិយខ្មោចមិមុតហើយប្រាំងនាំគ្នាឡើងរូងរងមួយព្រៀតលឺអាស្គរដីនឹងទៅត្រាក់ទៅត្រឹកមកក្នុងហួរអានឹងគេពិធីឡើងរូងចាក់ពីដើមឡើងរាវទៀតនោះឡើងរាវអាស័យពីដើមនៅនេះគ្មានទេបើនៅវត្តគិនស្វាយក្នុងមិនមានអាឡើងរូងឡើងអីហ្នឹងគឺរបស់ដែលទើបនឹងចាប់ផ្ដើមធ្វើថ្មីដូចជាឡើងសាលាដូចជាឡើងផ្ទះអានឹងវាធំជាងបើកបន្តិចជាកិច្ចកម្មវិធីចាប់ផ្ដើមដែរមានមួយទៀតដែលគេប្រើពាក្យដាតែម្ដងអ្នកស្រុកយើងហៅបន្តាភូមិដាកដាលភូមិអានឹងគឺគេឆ្លងភូមិបន្សាមគីបន្តកដាលភូមិនៅតកែវកំពង់ស្ពឺគេហៅបន្តាលៀនលៀនហ្នឹងគឺលៀនស្រូវមានន័យថាកិច្ចការងារធ្វើស្រែចម្ការច្បារដំណាំជីកចូកដីដាំភ្ជួររាស់ដកស្ទូងប្រមូលផលអស់ហើយអាកន្លែងបោកស្រូវបញ្ជាន់ស្រូវហៅថាលៀនស្រូវហ្នឹងត្រូវបានបញ្ចប់អញ្ចឹងគេហៅថាបន់ឆ្លងលៀនហ្នឹងឯងគឺបញ្ចប់នេះដែលឆ្លងមានន័យថាបញ្ចប់គឺបញ្ចប់ឆ្នាំអាហ្នឹងក៏មានន័យឆ្លងមួយដែរបានគេអ្នកស្រុកខាងលិចគេហៅថាដាលៀនហើយស្រុកយើងមិនសូវអ្នកហៅទេដាលៀនឃើញធ្លាប់មកបនបានម្ដងដែរម្ដងព្រៃស្វាយហ្នឹងគេបនដាភូមិដែរគេបននៅសាលាឈរទៀនគេណាអាហ្នឹងដូចដាលៀនដែរប៉ុន្តែដាលៀនស្រុកកំពង់ស្ពឺសបាយគឺគេធ្វើនំគ្រប់ផ្ទះហើយដោយស្រុកគេស្រុកខ្លះគេធ្វើនំគ្រប់ផ្ទះហើយគេរៀបក្រែនៅមុខផ្ទះហ្នឹងចាំទទួលភ្ញៀវហើយផ្ទះណាមានភ្ញៀវចូលហូបច្រើនជាងគេបានបនច្រើនអាហ្នឹងមកបែបដែរហើយបានគេប្រមូលនំប្រមូលអីទាំងអស់យកមកធ្វើនៅកន្លែងរួមជុំគ្នានេះប្រគុណម្ចាស់សួរពីរពាក្យពាក្យថាបើកនិងពាក្យថាឡើងឆ្លើយប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងជាត្រូវមិនដឹងជាខុសបើត្រូវយកចុះបើខុសដកចាញ់ឆ្លើយឡើងវិញស្រេចលើអ្នកសួរសុំជ្រាបសាធុត្រូវហើយអនុថែអីបព្វអញ្ចឹងសោះមិនតំណណាដឹងនៃរឿងឆ្លងនឹងច្រើនសោះញោមភៈស្អាតទីស្អាតបើកហើយឡើងឥឡូវនៅពាក្យពីរទៀតសម្ផូតហើយនឹងឆ្លងហើយសម្ផូតនឹងមានន័យយ៉ាងម៉េចដែរអនុថែសម្ដៅដល់របស់អវ័យហើយឆ្លងសម្ដៅដល់របស់អវ័យផ្នែកខាងណាខ្លះសូមរតនាដោះស្រាយទៅជួយវិឆ្ងល់អញ្ចឹងមិនគុំបើកវចនានុក្រមមើលប្រគុណជាអង្គម្ចាស់ពាក្យថាសម្ភូតវាមកពីបាលីថាសម្ភូជាគេប្រែថាជួបជុំគ្នាហូបបាយក្នុងកម្មវិធីបើកឲ្យប្រើប្រាស់របស់អីមួយ មានន័យថាពីដើមពេលគេកសាងផ្ទះឬក៏កសាងសមិទ្ធិអីមួយបានសម្រេចទៅគេនាំគ្នាជួបជុំគ្នាប្ររពកម្មវិធីចាប់ផ្ដើមប្រើប្រាស់ហ្នឹងគឺគេជុំគ្នាហូបបាយដល់តែការជុំគ្នាហូបបាយហ្នឹងវាមានអានរបាយការណ៍សាងសង់ឧបមាថាកុដិនេះអស់ទឹកប្រាក់ប្រមាណទៅតឹងប្រមាណបដោយប្រមាណកសាងរយៈពេលប្រមាណណានាអ្នកចេញថាវិការហើយសាលានេះទៅតឹងប្រមាណបដោយប្រមាណទំហំប្រពន្ធណានាអ្នកចេញលុយកាក់ធ្វើអស់ប្រមាណ
នៅពេលដែលអានមានរបាយការណ៍បញ្ជាក់អញ្ចឹងអាពាក្យថាសម្ភូជានឹងវាប្រែក្លាយមកទៅជាសម្ភូតដែលយើងហៅថាសម្ភូតសម្ភូតហ្នឹងគឺប្រពកម្មវិធីឆ្លងដែរប៉ុន្តែមានរបាយការណ៍ហើយបើមានរបាយការណ៍មុខតែគេអានឲ្យអ្នកស្ដាប់របាយការណ៍គឺគេជូនតំណែងទៅដល់អ្នកណាដែលគេចង់ដឹងដូចជាថ្នាក់ក្រោមបញ្ជូនតំណែងទៅថ្នាក់លើគេហៅរបាយការណ៍មកវិភាគថារាយការណ៍ដូច្នេះសម្ភូតនេះដើរខាងផ្លូវអាណាចក្រពីព្រោះយើងរស់នៅវាមានពុទ្ធចក្រអាណាចក្រឆ្លងខាងពុទ្ធចក្រឆ្លងក្នុងផ្លូវចិត្តរីឯសម្ភូតខាងអាណាចក្ររបស់មើលឃើញនឹងភ្នែករូបរាងជាគ្រៀងគ្រៀងឡើងដោយសាសនាដៃណានាអ្នកដឹកនាំប្រសងអញ្ញាធរដែនដីអាចារ្យគណៈកម្មការដូច្នេះសម្ភូតសំដៅទៅលើរបស់ដែលមើលឃើញជារូបរាងឡើងរីឯឆ្លងសំដៅទៅលើក្នុងចិត្តលះដាច់ស្លាស់នៅក្នុងចិត្តសម្ភូតផ្លូវអាណាចក្រឆ្លងផ្លូវពុទ្ធចក្រប្រគន់ជាអង្គម្ចាស់សម្ភូតនេះគឺការតស៊ូព្យាយាមរំលឹកឡើងវិញនៅប្រវត្តិសាងសង់តាំងតែពីអ្នកនៅរស់ដើររៃអង្គាសប្រមូលបច្ច័យអ្នកខ្លះជួយសែងដីកាប់កាស់ឈូសឆាយកាយពង្រាយពង្រាបលៀបលន់សែងដែកគ្រោះខ្សាច់សំងបេតុងកោរអស្ពេត្រូអតោអាអ្នកខ្លះដាំស្លបពពពាកធ្វើភេសជ្ជៈមកជួយខ្នះជួយខ្នែកឥឡូវមិនទាន់បានដល់ថ្ងៃឆ្លងផងស្លាប់ចោលអស់លពុយមានតាំងប្រសងសកុតទៅទៀតការតស៊ូលំបាកមេឃភ្លៀងអលឹមមេឃមីតូតឹមអលឹមប្រពេចប្របាច់អាឯងឈឺជាកេះចុកជាគង់ផងមកទាំងយប់ជួនកាលឡានគ្រោះឡានខ្សាច់ឡានសំងឡានបេតុងឡានការ៉ូមកដល់ទាំងយប់នាំគ្នាប្រមូលគ្នាមកចេញចូលវត្តរហូតដល់កូនខ្លះគេលអ៊ូឪអើយឪឯងឈប់ទៅទៅវាបានប្រយោជន៍ស្អីគេចោតឪឯងពេញភូមិថាឪឯងលួចលុយវត្តហើយឯងធ្វើការច្រកច្រកគ្មានប្រាក់ខែផងហើយគេចោតឲ្យឯងលុយលុយវត្តទៅឯងខំតស៊ូធ្វើអីទោះបីគេស្ដីគេនិយាយគេថាយ៉ាងណាគេថាអ្នកធ្វើទើបត្រូវពិតវាមិនពេញចិត្តតែអ្នកចាំថាហើយបើមិនធ្វើវាបានពីណាអ្នកចាំថាទៅវាគ្មានមកធ្វើដែរម្ល៉ោះហើយគាត់យល់ពិចារណារកហេតុផលដោយធម៌ទាំង4យ៉ាងគេហៅថាឆន្ទៈពេញចិត្តនឹងការងារចិត្តតតាំងចិត្តធ្វើហើយវិមង្សាពិចារណារកហេតុរកផលឃើញហើយគេហៅថាវីរិយៈព្យាយាមធ្វើឲ្យតល់សម្រេចដោយការតាំងចិត្តដ៏មោះមុតដោយផ្លែកត្រៃកាត់ទៅលើកណាត់ខ្សែបូឲ្យចឹងហែងអានឹងហៅថាសម្ភូតសូមជ្រាបសាធុជ្រាបអនុថែហើយចឹងញាតញោមយល់ហើយណាបើទាំងសម្ភូតទាំងឆ្លងទាំងបើកទាំងឡើងឯនឹងយល់ទាំងអស់ថ្ងៃនេះក្នុងអត្តន័យសេចក្តីនៅត្រង់ឆ្លងនឹងតែម្យ៉ាងតែប៉ុណ្ណោះឥឡូវក្នុងទីនេះឆ្លងកត់អនុថែឆ្លងកត់នឹងមានន័យយ៉ាងណាសូមវិសាជនីមានន័យថាសម្ភូតកត់មានន័យថាឡើងកត់មានន័យថាចាប់ដើមប្រើប្រាស់កត់សូមជ្រាបកាលណាចុះឆ្លងឧបឋានសាលាវិញមានន័យយ៉ាងចឹងដែរឬក៏យ៉ាងណាសូមបកស្រាយដូចតែគ្នានឹងឯងប្រគុណម្ចាស់របស់អ្វីដែលគេចាប់ដើមធ្វើថ្មីហើយគេនាំគ្នាសរុបលទ្ធផលចុងក្រោយចាប់ដើមប្រើប្រាស់កំណត់ពីពេលហ្នឹងទៅអាហ្នឹងគេហៅថាកម្មវិធីបុណ្យឆ្លងជាកម្មវិធីរបស់សាសនាសូមជ្រាបកាណាសាធុបើឆ្លងកត់ថ្មីយើងឡើងលើកត់ដល់ឲ្យឆ្លងតបូលកត់ឡើងលើតបូលដែរហើយក៏មិនអនុថែបច្ចៈឲ្យច្បាស់មកមើលសូមនិមន្តអត់បាច់ឡើងលើតបូលទេឡើងខាងក្រមបានហើយប៉ុន្តែបើប្រគុណម្ចាស់អាចនិមន្តឡើងបានសូមនិមន្តអូយហ៊ានណាស់ឡើងត្រឹមតែខាងក្រមដែរហ្នឹងឡើងលើតបូលអាហ្នឹងតលផ្នែកខាងជាងគេកសាងឯណោះទៅណោះញោមបើឲ្យញោមញោមចឹងដែរឬឬអនុថែបកស្រាយតែឆ្លងកត់ឡើងទៅលើកត់ហ្នឹងហើយដល់ទៅពេលឆ្លងតបូលកត់លេងឡើងលើតបូលទៀតហ្នឹងវ៉ោអាហ្នឹងទុកឲ្យជាងគេទៅញោមបើកុំតែទៅជាមួយនងបវរកើតទេឥឡូវជ្រាបហើយអនុថែហើយការដែលកសាងអវៈអវ័យថាវរវត្ថុហើយមានកត់មានតបូលសាលាឧបឋានសាលាអីហ្នឹងមានទិលស្ដីចាមរាមគេបានពូលមកចេះអនុថែកាលណាកសាងអវ័យហើយបើមិនបានឆ្លងទេ
គេថាអត់បានបន់ទេតោះឆ្លងមិនបានបន់នឹងមួយហើយមួយទៀតគេថាបើមិនប្ររពកម្មវិធីបន់ឆ្លងទេអានឹងទៅកើតជាទឹកកែកើតជាជីងចក់នៅក្នុងទៅណាមរួចទេតើក្នុងន័យនឹងអញ្ចឹងមែនឬក៏យ៉ាងណាអនុថែសោវិសัจជនីក្នុងន័យនឹងពិតជាគេថាអញ្ចឹងមែនសូមជ្រាបហ្នឹងហើយអរពុរតកេថាហ្នឹងបានជាយកមកសួរអនុថែហ្នឹងតើវាពិតថាបើមិនឆ្លងមិនបានបន់មែនឬក៏បើមិនឆ្លងទេតើកើតជីងចក់តកែមែនឬក៏យ៉ាងម៉េចអនុថែសូមវិសัจជនីវាអត់ពិតដោយគេថានឹងទេសូមជ្រាបសាធុហើយចុះបើមិនពិតទេហេតុអីបានជាគេថាសូមប្រាប់មកពីគេមានមាត់សូមជ្រាបអើចុះមានណាទៅថាតាមចិត្តជាតាមចំោះហ្នឹងទៅគេថាតាមមាត់ហ្នឹងឯងចំជាឆ្លាតមែនអើគេមាត់គេថាហើយចុះដែរមានគេមានមាត់គេថាហ្នឹងគេថាតាមណាសូមប្រាប់គេថាតាមយល់សពសូមជ្រាបអូហើយអ្នកណាអ្នកយល់សពអនុថែប្រាប់ឲ្យច្បាស់មកមើលសូមនិមន្តអ្នកដេកចាប់ហើយញោមយើងដែរញោមញោមអង្គុយស្ដាប់ធម៌នឹងយល់សពទេតើអ្នកដេកបានគេយល់សពត្រូវរបស់លោកមែនឲ្យបន្ទុក100ចុះហើយចុះបើអ្នកដេកគេយល់សពនោះតើគេយល់សពថាម៉េចអនុថែបើខ្លាំងបកស្រាយបន្ថែមទៀតមើលសូមនិមន្តយល់សពថាដូចចុះដូចថាម៉េចនោះយល់សពចំអយល់សពថាបើអត់ឆ្លងអត់បានបន់អញ្ចឹងឯនោះថាកណាមិនបាច់កាត់ទៅលេខអីផ្សេងនេះយល់សពអញ្ចឹងឯងអីដូចបើយើងវិភាគខ្លួនឯងទៅវាដូចជាមិនអញ្ចឹងទេអនុថាបើតាមការបកស្រាយសិក្សារៀនសូត្រពធមកដូចជាមិនអញ្ចឹងទេមិនដែលបានបន់ឬក៏មិនបាននៅត្រង់ឆ្លងទេតែធ្វើចេញលុយធ្វើសាលាឲ្យបានណាហើយអញ្ចឹងចង់ឲ្យអនុថែបកស្រាយឲ្យបានជាក់ច្បាស់ជាងនឹងទីទៀតមកមើលអនុថែសោមរតនីកណាប្រគុណជាអង្គម្ចាស់ដែលទេវតាថែអាសាមិនឲ្យសឹកបានមួយជីវិតដ៏ចម្រើនរឿងនេះវាមានក្នុងសត្រាចម្លងបុណ្យរបស់ខ្មែរយើងដែលកាលពីឆ្នាំ1949មានមេឃុំមួយនៅស្រុកព្រៃកបាស់ខេត្តតកែវឈ្មោះដួងអ៊ូចឥឡូវគាត់ដល់គាត់អត្រេតទៅគាត់ទៅធ្វើអាចារ្យវត្តបណ្ណយហើយប្រហែលជាប្រមាណថ្ងៃខាងមុខហ្នឹងទៅសំដែងនៅវត្តនំទៀតធ្លាប់តែនិយាយដើមវត្តគេឥឡូវគេមុនទៅដល់កន្លែងកូនចៅលោកអាចារ្យហ្នឹងទៀតអាចារ្យដួងអ៊ូចហ្នឹងគាត់សរសេរអត្ថបទស្រាវជ្រាវដាក់ថាពងសាវតាវត្តបណ្ណយនិងសត្រាចម្លងបុណ្យហើយយកមកដាក់ប្រឡងនៅពុទ្ធសាសនាបណ្ឌិតទីក្រុងភ្នំពេញកាលនោះគេជ្រើសរើសប្រឡងនឹងរាល់លើគ្រប់កន្លែងណាញោមស្រាប់តែជាប់លេខ1ឆ្នាំ1950ហើយជាប្រគុណម្ចាស់ប្រសូតហើយយ៉ាងឆ្នាំនោះឯងក៏គេចេញចាប់ផ្ដើមផ្សព្វផ្សាយតាមប្រព័ន្ធសិភៅធរទស្សនាវដីអសរសាស្ត្រកម្ពុជាសូរិយាអីចឹងទៅមានអត្តបទចំណងជើងថាសត្រាវត្តបណ្ណយសត្រានៃពងសាវតាវត្តបណ្ណយនិងសត្រាចំឡងបុណ្យនិយាយពីរឿងបុណ្យឆ្លងតាមបែបសត្រាបុរាណរឿងនិទានហ្នឹងគេនិទានថាអញ្ចេះកាលពីដើមឡើយហ្នឹងមានប្តីប្រពន្ធហ្នឹង2នាក់ប្តីហ្នឹងប្រុសប្រពន្ធនឹងស្រីហើយធ្វើបន់នឹង3ដណ្ដប់ឆ្នាំហើយអត់ដែលឆ្លងទេកសាងស្អីស្អីនឹងច្រើនមកហើយអត់ដែលឆ្លងរួចក៏ជំនុំគ្នា2អ្នកប្តីប្រពន្ធថាឯងយើងធ្វើបន់នឹង3ដណ្ដប់ឆ្នាំហើយមិនដែលឆ្លងសោះវើវថ្ងៃណាមួយយើងស្លាប់ចោលបន់យើងទៅខានឆ្លងវើវអត់តន់បានបន់ហេមិនអញ្ចឹងគិតមិនអើគិតធ្វើបន់ឆ្លងទៅចឹងឥឡូវធ្វើម៉េចឯងនៅផ្ទះបុកអង្គអំអង្គទុកឲ្យខ្ញុំទៅព្រៃកាប់ឈើកាប់អស់កាប់វល់ចេះតែជាប់សោកអស់ទៀតបើមិនទេយូរទៅគង់អបាត់ទេហើយដល់តែប្តីហ្នឹងទៅកាប់អស់កាប់ឈើកាប់ព្រៃទៅ
ដល់ពេលថ្ងៃអាសីលអស់កម្លាំងក៏ព្រះខ្លួនដេកក្រោមដើមឈើនឹងក៏លក់ទៅស្រាប់តែយល់សពយល់សពនឹងយល់សពខ្លាំងដែលចាស់ចាស់ហៅថាផ្លឹកតម្រងនិយាយថានៅលើដីយើងរាល់ថ្ងៃនឹងយើងចំណាំថាមនុស្សណាធ្វើអំពើបាបខ្លាំងវាយម៉ែវាយឪវាយយាយវាយតាវាយអាចារ្យវាយប្រសងមិនស្គាល់គុណទោសខុសត្រូវមនុស្សបែបនឹងច្រើនតែអាយុខ្លីរស់អត់វែងហើយច្រើនតែអាយុខ្លីគេថាមកពីអីថាមកពីយំផបាលប្រមូលយកទៅវិញវាដល់កំណត់គេនសុំពិន្ទុគ្រប់ល្មមយំផបាលអាចយកទៅវិញបានគេនសុំបាបបានគ្រប់ចំនួនអាចត្រឡប់ទៅវិញណាអញ្ចឹងរាល់ថ្ងៃនេះបើយើងនិយាយពីទេវតាវាមាន4ប្រភេទពួកខាងកាចខាងស្លូត3ប្រភេទភូមិទេវតារុក្ខទេវតាអាកាសទេវតាទេវតាស្លូតហើយដល់ទេវតាកាចមាន4ប្រភេទកន្ធពទេវតាកំផនទេវតានិងអសរោវាអសរីវានិងនាគោវានាគីវាកន្ធពពវាកន្ធពពីវាគឺកន្ធពបទេផ្ដាពួកជំនាញផ្ទះជំនាញកត់ជំនាញអាទេសជំនាញទូពួកនឹងមិនមែនជារុក្ខទេវតាទេគឺជាទេវតាមួយប្រភេទតូចតូចចូលចិត្តក្លិនក្អូបនៅតាមឈើហើយដល់គេកាប់ឈើមកធ្វើផ្ទះគេកាប់ឈើមកធ្វើទូគេមកនៅតាមជាមួយទៅវាคล้ายទៅជាជំនាញផ្ទះជំនាញអាទេសជំនាញទូអញ្ចឹងទៅពួកនេះកាតបើកាលណាយើងធ្វើអំពើល្អចេះជួយថែអាសាការពារយើងហើយបើយើងធ្វើអំពើអាក្រក់ហ្នឹងផ្ដន់ទាយើងបន្ថែមមិនដឹងគុណម៉ែមិនដឹងគុណឪអីហ្នឹងដាក់ជ្រូកងាប់ជ្រូកដាក់គោងាប់គោបន្តិចកូនឈឺបន្តិចឧបសគ្គបន្តិចគ្រោះថ្នាក់មិនចេះចប់ហើយនៅតាមវត្តអីជួនកាលវត្តខ្លះល្បីថាអូប៉ាកែខ្មោចលងគាត់មួយណានោះលោកប្រសិទ្ធបានខ្មោចលងហ្មងតាមពិតមកពីសិទ្ធិសបុកពីងពីងស្មៅមញិចមញុកអត់បោះសមាតអត់អីចឹងទៅបលែងគ្នាអីឬក៏ក្ដុំក៏ក្ដាំងអីអត់ស្រួលទៅទេវតានឹងគេខឹងគេចេះតែធ្វើចឹងទៅហើយយើងកើតរឿងថាខ្មោចលងហ្មងទៅពួកនេះគេហៅថាកន្ធពទេវតាពួកមួយទៀតគេហៅថាកំពន់ទេវតាកំពន់ពូវាកំពន់ធីវាពួកអរិយទឹកគេហៅថាពួកយក្សដែលមានលឹងប្រប៉ិនក្អមឬក៏មានពោះប្រប៉ិនពីងអងដែនថែរសាររបស់គេនៅក្នុងទឹកបើយើងមិនសូវចេះធរអាគ្មានទេវធរចុះចំកន្លែងពួកនឹងច្រើនតែស្លាប់ដោយសារពួកនឹងវាយកដោយសារយើងអត់ចេះទេវធរពួកដែនដីវាពួកមួយទៀតគឺនាគោវានាគីវាអសរោវាអសរីវាពួកនេះគឺជាពួកយមប្របាលព្រែកលាជាយមប្របាលចុះទៅវាយសត្វក្នុងនរកក៏មានដើមមើលមនុស្សរាល់ថ្ងៃនឹងក៏មានណានាធ្វើអំពើបាបត្រូវប្រមូលយកទៅឆាប់យកត្រឡប់ទៅវិញត្រាប់តែថ្ងៃនេះដើរមកអត់ទាន់បានមនុស្សណាធ្វើអំពើបាបស្រាប់តែឃើញបរោះនឹងកំពុងអដេកក៏ចាប់យកបរោះនឹងទៅចាប់យកទៅមិនទាន់យកទៅឲ្យយមរាជទីក៏យកទៅថ្វាយប្រអិនហើយប្រអិនក៏សួរថាណែឯងទៅណាមកណាថាខ្ញុំនឹងមកកាប់ដើមឈើកាប់អស់ធ្វើបន់ឆ្លងបានថាអើបើអញ្ចឹងចាំខ្ញុំនិយាយរឿងឲ្យស្ដាប់រឿងកាលពីដើមមានអ្នកកសាងកុដិសាលាអញ្ចឹងហើយអត់ដាច់ស្លាស់ក្នុងចិត្តនៅតែកុដិអញសាលាអញកុដិអញសាលាអញដល់តែស្លាប់ទៅជីវ័ននៃចិត្តវាជាប់ទៅខាងណាវាទៅខាងនោះដោយប្រពុតលោកប្រៀបធៀបប្រាប់មហានាមក្នុងបត្រៃ3:10ភាគ39ថាដើមឈើទេទៅខាងកើតតូទៅខាងកើតត្រេតទៅខាងកើតដល់ពេលវាអលុំវាអលុំទៅណាអលុំទៅខាងកើតត្រេតទៅណាទេទៅណាតូទៅណាដល់អលុំទៅក្នុងចិត្តមនុស្សរៀបស្លាប់ទៅមានចិត្តជាប់ជំពាក់តូទៅខាងណាវាជាប់ខាងនោះដល់តែរៀបស្លាប់ទៅក៏នៅតែកត់អញសាលាអញកត់អញសាលាអញស្លាប់ព្រោះអត់ទៅកើតឯណាមកកើតនៅកត់នឹងទៅជាកំណើតនេះកំណើតនោះជាកលាតជាចកអីអញ្ចឹងទៅដោយស្ដេចមួយអង្គរៀបស្លាប់ទៅស្ដាយមិនទាន់កាច់អំពើប្រគេនលោកស្លាប់ព្រោះទៅកើតជាទង្កូវនឹងដើមអំពើនឹងទៅដូចជាតេសសភិខោកស្ដាយជាពោថ្មីស្លាប់ព្រោះទៅនៅតែអារម្មណ៍ជាប់ជំពាក់ជាមួយជាពោទៅកើតជាចៃខ្មោតទៅនឹងជាពោអញ្ចឹងទៅអារម្មណ៍ជាប់ជំពាក់ចុងក្រោយនឹងវាមិនដាច់មកពីយើងវាមិនទាន់ឆ្លងហើយបានជាទៅកើតជាកលាតជីងចក់ពោះអីនៅថែអាសារបស់នោះ
miền nẹ môi tiết đam đam pô hơi nơi ta đam pô anh sạp ta ô hỏi dụng tới chất chuộc chụp bẹ ta đam pô anh sạp rưu từ cao chỉ riêng cho xây từ nơi thai à xá đam pô nợ. Miền nẹ khla chích sra chích đông hơi nơi tình đông anh huông hai anh bê chích sạp à rong vì tiên tờ rôn đông nâng ọt từ cao tài ná từ cao chỉ sạch kẹp mọt cơ vẹp krap nơi mọt đông nâng thật. ไอ้ก็มีเนี่ยเรียนครูเรียนมีจำเนียบปีครูนามารมลคนครูนู้นมันดังคนครูนู้นสลับแต่เรียนไอ้แรงใจมีเนี่ยมีคนให้มันประรูปปีที่ดำใบคนก็ไปครอคนปั้นใจเรื่องจังไอ้สตาร์ทหายก็บานทาเกิดมีตัวเกิดมีกำห้อยเต้ยมพะบ้านนอนเกิดตลอดตัววิ่งจ่อบ้านนอนกอดเมาส์ไปโจลพลุกขนมรูปกระปงอ่ะเด็กหนึ่งเต้กอดที่เนี่ยกระยางลางคอยอันยุลสอบ ยูสอบนี่บ้านนะเคยบ้านใจเรื่องไอ้สตาร์กับปงอันเพื่อบอลฉลองทองแน่เรื่องเวทนางอันใดขยมกันนาทำเอาไปยูสอบคือเวียนจังไปยูสอบแมนปัญญายื่นหายตะพลึกตำรองดอลตะเปรย์จังบ้านวิกาปีนงลางขนมสตราคือบ้านเป็นเจ้าพิธีฉลองตามแบบโบราณคือเพื่อนเจ้าเกี่ยวกับสร้างสมัติอวัยนานิมวยหายดอลตะปรุกกรรมพิธีฉลองเกี่ยบนุ่มบุญเตียนบุญถูกบุญสลาบุญบลูบุญปังแอมบุญท่าให้จังเตอร์ไอ้เกิดดักตะบุญเตียนเกิดดักเป็นมะกูมีนตะอ๊อบเปรย์มาใส่เนื้อเปย์
ត្រឡប់មករកយាយតាទាំងអស់ហើយក៏គាត់សូត្រកំណាព្យមួយសន្មត់ពិធីបុណ្យឆ្លងតាមបែបបុរាណទានាបុណ្យបោរិបោដល់ស្មោះសរជាមហាបញ្ញោនៃអ្នកដើមការសទ្ធាសេថោអ្នកនោះវិសោវិសិទ្ធ8មានចិត្តស្ម័គ្រស្មោះប៉ុនប៉ងចំពោះគ្រប់អង្គម្ចាស់ថ្លៃជាទីពឹងពាក់ពុំអ្នកអាស្រ័យព្រះស្រីរតត្រៃសពថ្ងៃនេះណាអ្នកដើមការគិតតែងនឹងព្រួយចិត្តអាណិតអាត្មារលងរលែកសង្វេគអនិច្ចាខ្លាចក្រែងសង្ខារមិនឋិតថេរនៅដូចដើមរទាំងដោះទៀបមាត់ច្រាំងទឹកហូរជ្រៀលជ្រៅរបបើករបេះរលេះច្រាំងទៅរទាំងនោះនៅពុំបានឡើយណារលីងរលំសត្វទៅទាំងគុំក្រឡាប់កាប់ងារាល់រូបប្រុសស្រីសពថ្ងៃនេះណាក្នុងធម៌លោកថាឧបមាឆ្នោះហងហេតុនោះគួរគិតគួរតែតាំងចិត្តកុំឲ្យមានមងធ្វើបន់ឲ្យទៀនជាស្ពានចំណងជាស្ពានចំឡងរួចនាំរំលងពីអកុសលចែលោកថាកំណើតភួកផងតែងណែអង្គុយចិញ្ចឹងគិតហើយរំពឹងគុណគិតឲ្យយល់សក់ល្អត្បិតប្រេងទឹករីងត្បិតខ្យល់កម្មអកុសលរាល់រូបឥតលះហែលោកថាកំណើតភួកផងតែងកើតពីទឹកឯងឯបើនឹងលៀងភួកឲ្យជ្រះឲ្យថែឲ្យជ្រះមានតែទឹកទើបលៀងជ្រះរីអកុសលអំពើអំពលពីពុំស្រឡះវាមានតែចិត្តគំនិតមនោមនះមិនតាមធម៌ព្រះបន្ទូលទេសនាថាបើនឹងផ្ដាច់បាបពៀវាសម្រាប់លាលៀងវិរិយវាមានតែចិត្តគំនិតសធាចែកចាយទ្រព្យជាធ្វើបន់ឲ្យទៀនទោះមានទោះខ្សត់ទោះនឿយទោះហត់ទោះអត់ទោះឃ្លានទោះបាយមួយវែកសម្លមួយចានធ្វើបន់ឲ្យទៀនតាន់ខ្លួនរស់នៅមានទ្រព្យតិចតួចមានកាលចោលលួចភ្លើងឆេះអស់ទៅកាលពីខ្លួនយើងនឹងនៅរស់របស់វាគង់នៅដល់តែយើងស្លាប់ទៅនឹងអាសាសូន្យសោះសង្ឃឹមកូនចៅនៅខាងក្រោយបើគេធ្វើបន់ឲ្យគេឲ្យតាអាចារ្យហៅឈ្មោះស្រួលមិនបានចូលប្រគេនទឹះអីផងកតេលដាច់ជាយឆ្នាំបាយទំលុះកបិតបទោះបចុះកំពំគ្រឿងមាសគ្រឿងប្រាក់គ្រឿងស្ពាន់តបថាដែលខ្លួនបំរុងគេថាទ្រពគេគេមិនខ្ចីរៀបដាក់ប្រឡងគេគេតែញ៉ាប្រឡងស្រាប់រៀបប្រហោងក្នុងក៏មានដែរហិចមាសពេជ្រស្ពាន់តបថាដែលខ្លួនបំរុងគេថាទ្រពគេគេមិនយកមកដាក់ប្រឡងគេទុកបំរុងចែងចាយចែកគ្នាហេតុដូច្នោះនៃរាល់រូបប្រុសស្រីគួរតែគិតអនិច្ចាស្លាប់ទៅជាខ្មោចអសោចវេទនាមិនមានអ្នកឯណាកំដរទៅផងឡើយហេតុដូច្នេះហើយមានតសិលមានតទៀនជាស្ពានចម្លងជាទូកជាក្តារជាវ៉ាចែវឆ្លងរួចនាំរំលងអំពីភពវិលវត្តសង្សារមហាធំធេងវង្វេងកោះត្រើយនេះបាន
គួរតែតាំងចិត្តឲ្យមានសុចរិតគ្រប់អង្គអាត្មាទើបនឹងឆ្លងរួចផុតពីទុក្ខដាក់ដល់ត្រើយមហាពូលគឺព្រះនិព្វានអាចារ្យគេសូត្រចប់គេស្រែកថាអនុមោទនីអនុមោទនីអនុមោទនីលោកើយអ្នកស្ដាប់ទាំងអស់គេថាសាធុសាធុសាធុសន្មតបនឆ្លងតាមបែបបុរាណចប់គឺគេធ្វើអញ្ចឹងឯងប្រវត្តិបនឆ្លងតាំងពីប្រពុតគង់នៅម្លេះវិសាខាអនាថបណ្ឌកសេដ្ឋីអីក៏សាងវត្តសិតទៅធ្វើបនឆ្លងដែរហើយឥឡូវឆ្លងសម័យថ្មីគេអត់ធ្វើអញ្ចឹងទេគេដាក់ផ្ដាល់មួយទៀន4ហើយលោកពហុទេវាចប់អាចារ្យលើកទៀនមានផ្ដាល់នឹងមកយាយអើយទៀន4ហ្នឹងគឺលង4ភ្លើងឆេះហ្នឹងភ្លើងកលាស់ភ្លើងតុបហើយលង4ចំនួនទាំង4កាមោខៈពវោខៈទឹកថោខៈទៀងទម្លាក់ចំនួនជន់លិចបញ្ញៃបលិចយាយបលិចតាឲ្យរងទុកក្នុងវាលវត្តសង្សារមិនអាចចេញផុតពីទុកបានមានតែភ្លើងមានតែទឹកអមតៈមហានិព្វានទេដែលអាចបលុតភ្លើងនឹងបានគាត់ដកទៀនទាំង4ដើមជាលក់ផ្លោកទៅក្នុងទឹកផ្ទាល់អលុតអស់អលីងគាត់ថាអ្នកទឹកអមតៈមហានិព្វានអលុតអស់ចឹងអលុតរបស់គាត់មែនព្រោះយកទៀនជាលក់ទឹកហើយសន្មតបនឆ្លងចប់ដែរអានេះតាមបែបសម័យព្រះគុណជាអង្គម្ចាស់ចម្លើយឆ្លើយរួចហើយបើវែងពេកកាត់ចេញខ្លះបើនៅខ្វះពំពេញឲ្យកំប៉ុងញាត់ឲ្យណែនកុំបាច់កវាសគៀសមាត់ឲ្យស្មើដូចយាយយាយវល់អង្គដូរជ្រូកអីសូមនិមន្តជ្រាបកណាសាធុជ្រាបអនុថែអបគុណប្រគិនពអនុថែឲ្យបុះរហូតកុំឲ្យសឹកឲ្យសោះឲ្យបារមីវត្តកណ្ដាច់ព្រមទាំងគុណបុណ្យប្រតនៈត្រៃនឹងជួយបីបាច់ថែរសាប្រគុណម្ចាស់អនុថែនឹងកុំឲ្យទៅណាឲ្យសោះរស់ក្នុងសាសនាមួយជីវិតបើយ៉ាងណាតទៅមុខទៀតឲ្យយាយតាធ្វើចេតីតែម្ដងណាញោមបើឥឡូវជ្រាបហើយអនុថែណាលោកតាដួងអួយយល់សពអនុថែចាំច្បាស់ណានេះចាំជាអ្នកស្រាវជ្រាវរៀវរងតាមកម្ពីទាំងគម្ពីរពុទ្ធសាសនាទាំងសត្រាទាំងក្បួនច្បាប់ប្រពៃណីវប្បធម៌អនុថែស្រាវជ្រាវចេះដឹងអស់គ្មានសល់ទេឥឡូវក្នុងទីនេះអត្តន័យសេចក្តីឆ្លងយើងជ្រាបហើយអញ្ចឹងវាសំខាន់នៅលើផ្លូវចិត្តរបស់យើងញោមបើផ្លូវចិត្តយើងយល់បន់នឹងច្បាស់ទោះបីឆ្លងមិនឆ្លងក៏បន់នឹងបានសម្រេចមួយគណៈទៅហើយក៏ប៉ុន្តែបើសិនជាក្នុងចិត្តរបស់យើងនឹងបានមកប្រពន្ធជាកម្មវិធីបន់ឆ្លងទៀតអានឹងយើងបានបន់បន្ថែមមួយក្រៅទៀតហ្នឹងហើយពីព្រោះថាអ្នកខ្លះគេយល់ថាបើអត់បានឆ្លងអត់បានបន់ទេហ្នឹងហើយពីតែខ្លះទៀតញោមខ្លះនៅឯប្រទេសទី1ប្រទេសទី2ហ្នឹងគាត់ភ័យគាត់ហ្នឹងអ្នកខ្លះតលប្រថុយថ្ងៃប្រឈប់សិនឲ្យខ្ញុំកណាលវល់ចាំពេលទំនេរបានមកជោគឆ្លងតែមកពីព្រោះបើសិនជាអត់មានបើធ្វើពេលហ្នឹងអត់បានមកគាត់រវល់ផ្ញើទៅបច្ច័យមកអញ្ចឹងអត់បានបន់ទេនេះទៅជាអញ្ចឹងឥឡូវអនុថែបកស្រាយអធិប្បាយហ្នឹងហើយជ្រាបហើយអនុថែអ្នកដែលកសាងកត់ហើយបានប្រពន្ធជាកម្មវិធីបន់ឆ្លងទៀតតើបានអានិសង្សយ៉ាងណាដែរអនុថែបានប្រយោជន៍យ៉ាងណាដែរទាំងក្នុងបច្ចុប្បន្ននិងទៅប្រលោកអនីយសូមរតនីដោះស្រាយប្រគុណជាអង្គម្ចាស់ឲ្យពរគេសិតតឲ្យគេនឹងបួសរហូតហើយឲ្យកុំឲ្យទៅណាបើកុំទៅណាដល់គេមុនទៅបន់ទៅទេទៅមិនកើតហើយឲ្យនៅរហូតប៉ុន្តែឲ្យយាយយាយធ្វើចេតីបើអញ្ចឹងមានតែឲ្យខ្ញុំកណានឹងឆាប់ស្លាប់មនុស្សយើងកើតឡើងកិច្ចមិនផុតពីចាស់ឈឺស្លាប់ទេនៅតែប្រមាណឆ្នាំទៀតទេយើងទាំងអស់គ្នានឹងស្លាប់អស់ហើយកំពុងតែដាក់វេនគ្នាស្លាប់មួយម្ដងមួយម្ដងតាប្រគុណជាអង្គម្ចាស់ឧបមាថា100ឆ្នាំទៀតគេធ្វើបន់នៅកន្លែងហ្នឹងមនុស្សមួយរោងហ្នឹងប្រកាសជាគ្មានមុខអញ្ចឹងទៀតទេហើយលោកទេសហ្នឹងក៏មិនមែនមានមុខអញ្ចឹងដែរបើមានលោកគ្រូកំពុងឆ្នាំក៏មិនមែនមុខអញ្ចឹងដែរ100ឆ្នាំទៀតបើមានគេធ្វើបន់នៅកន្លែងហ្នឹងមនុស្សមួយរោងហ្នឹងផ្លែកទាំងអស់ចុះយើងមួយរោងហ្នឹងទៅឯណាអាហ្នឹងគិតមើលឯមែនទេ100ឆ្នាំទៀតគ្មានយើងនៅកន្លែងនេះទៀតទេហើយទៅឯណាស្នូលដីយាយតាក៏គិតមិនផុតពីស្លាប់អ្នកខ្លះមិនដល់100ផងដោយប្រគុណម្ចាស់ប្រជញ្ញច្រើនហើយចឹងជួនកាលតែ40 50ឆ្នាំទៀតហ្នឹងឯតេដែរហើយដូច្នេះមានកិច្ចឯណារួចយាយតាក៏កិច្ចមិនរួចប
ประคุณมจ๊ะก็เกิดมันรู้ว่าสัตว์ตรัสกุศลตรัสลับวิอตาธรรมามุยที่ได้วิมันสลับเพื่อมันนั่งถ้าสัตว์สลับเถอะไอ้บุกิตดามคือสลับรอได้ยังจ้องไปเจนเกิดเถอะไอ้ปันตายตัวใบยืนมันจ้องก็ในแต่เกิดมันรู้อย่าได้ปันดันนะฮะไอ้บุกิตมันรู้เต้ก็ส่งเอาตื่นตามตำนาไอ้เจ้าก็ไปเจนลูกประคุณมจ๊ะเมียนประจุนจ๊ะยืนยืนเอาลูกเตาตามสมรูปเตาหมดจ้ะจำยังในขางกล้าวดังวินาทวีเจ็ดได้ยอยวินาเร่บ้านกิจละรูปมวยดักหรือพนมกองไรเอาทวายคุ้มตำนองได้ท่านเนี่ยประกันเชียงไม่จ่ายจัดปฏิละอ่อนนะสัตว์เอาปอธรรมานั่งไอ้นึกละอุดก็เอาสัตว์ไอ้ละบ่หล่ออย่างนั่งยังเมาปิดง่ายไปโยตายมุกอธรรมะด้วยลูกปิดคนจะทำมุกจังซะฉลาดตามปัดเลือกคะแนนกิตติศาสตร์ทำมุกอัตมาสะอาดโดยแองกรีเบิร์ดมัมดังดาเบิร์ดนุ่งไม่ของตอนนั้นเลือกคะแนนกิตติศาสตร์มุกสะอาดโดยแองกรีเบิร์ดจังยังกล้าท้าชีดาราปังหันมาอุตติทิศไอคิดท้าได้เชื่องโดยกังนำสตาประกันเชียงไม่จ้าครูปังเรียนทาเนื้อเตะมาได้ตีเตะเตะปรีมาได้ตะมวยบ้านจำในชิงอันตรายใจใจคนนี้ก็เอากิธาโจลปริสัตสหายโรคอมพิวคณีมกจุ่มดอลตาบ้านสกอตขมุ้งปูนขนมกอดชันมาอองไอโดยคนมาจ้าองการฉันยังเมาปีชิงไงโดยคณีบ้านระบอหล่อใจคณีได้โดยโปรมันนี่ละอ่อนนะแต่ดาวโรติงซาจับซาทำไมโอวาไซโอลำปิดติดตั้งซาเอ็นอ่อนขมิ้นกิดาลู่ห้องอาจจะเปล่าละออย่างนั้นขยมกันนายโยตาไปตั้งเวมการก็มาทันลูกไปยังใจคณีได้ส่งเอาเทวดาไทยอาซาในขนมแคดปรีเวนบารมีสรกจีริสรกใจมีบารมีสรกโอเรียงเออสรกปูเรียงสรกปีเรียงสรกปูเรียงสรกปีมโรสิทอกระดาลอาธมาทลอบสกอตไปขังละเจนอจียงขังปรีคลาตองลองขังกระดาษจงเปิลยึงเนี่ยมือเนี่ยบานสกอลปันตายตัวจะยางนะสกอลไปคางเล็ดสนายเพลิงสามกี้ปฏีปตึงปฏีตักภูมิบังกระตรูนเปรย์สวาเปรย์โชเปรย์เชียงกระเปรียงเปรย์สลาละเวโกกระกาจะตูลเปรย์พนึงภูมิเปรย์ตะปุ้งภูมิดงกระจอมภูมิเวียลตะบกทงภูมิครัวกระเปรย์สมอกโกงเกียดใดก็สำราภูมิสกี้เตรียเตียงระเมียเอาเทวดาไทยอาสากรุบวัดอารามตั้งอ้อตามไทยอาสาปกุลมาจ้าองนี้เอาบัวรอฮดรอจีดกับเอาจีดหน้ามวยสักบานในซอกดูสิกในปัฒนาสาธุตั้งสาธุประคำเตียนโยมอ๋อปกุลนะนี่ยีปีเปียทัชลองได้ยืนกำปองประรบเทือนังเบื่อปมใบต่อตื่นเตี้ยดาวิกาศักษาสราวิชิวกำปีขบวนฉบับเดตีเดตียมอบประจอกจุ่มตื้อยืนเคยมีนปปรำปมมวยปมเปิลระเบียบโยมฉลองนั่งฉลองกดฉลองสมัติในตีมวยเกตาเจนยิพอดปีอาครอบตึกันกลายละอ้อเจนยิพอดปีบาปตึกันกลายบ้นฉลองไอพอดปีอันพอดปีกำนั้นยิพอดปีมาจาริยะแต่ในประกันระบบอันวิอัตสัยบานบอนอปมาทะเยตาประกินสลอโลกให้ในจำโลกมือหมดโลกไอ้โลกชันสลออันยังมันชันได้อันคอมดอดใดดอดชื่นไงเนี่ยตาประหกเรียงชิลล์ประหารโลกมันชันสลออันได้ไอ้แต่โลกมันชันสลออันอันยอดบานบอนเนี่ยประกินโลกให้ในสลออันยาได้ให้ส่งสนมโปเตยมือประบะสนกไอ้สลอไงคล้อยคอมดอดใดดอดชื่นไอ้ดอดออกตื้อตกใดชื่นปลายไงกรอยตีบเฮ้ยยีตาคอมดอดใดดอดชื่นเฮ้ยดอดลูกมันชันก้อนกุยเธอมกสงอุดรุดมากรอยกีพองมันก็ทันลูกอัดชันสลออันอันอัดบานบนมาลอยหายตามปิดเวียบานบนตรองลูกแต่ตัวเลยนอเต้กับปันแต่ลูกก็ชันดังไปลึกตัดจัดโยมเชื่อแต่ชันเด้อมามัดไอ้เนี่ยมามัดไอ้นอไอ้เคยยังเต้ตามปิดลูกมันชันก็ชกเชื่อระบอกยืมไปเชื่อระบอกลูกอัดบัดการตกโดยเยคลาไฮกับท่านเมาประกินโลกในจำโลกโลกเมื่อโลกคราวกรองไตรอันนี้ไตรเกจะเมื่อแต่มันคราวไตรอันสบอดเด่นหายมาวัดหนึ่งเมื่อจอมเมื่อแล้วไอ้สงสัยแต่โลกต้องดังอนาไตรโทมานาไตรโตจะได้เรือติ๊กตีอร่อย
anh chọc miền à trai thum xanh à trai tôi xanh à tích tức ra là trai tôi chứ chẳng được thiệt hỏi từ lúc mình ra trai anh lên hai màu nơi trai anh à đánh tình năng ấy đã là hai thơ mình toàn chlòn đặt chẳng đôi dương từ tinh vật chụp tinh mình nhé ôi lùi từ kê hơi cái điếc mình nhé mà đó là tia hơi mong coi ca tục tích kia mình vô lùi anh từ trái vô dù bà vô lùi anh ta đặt tù cháu ọt trái vô ấy anh ọt bách khoảng trái mình trái dương ai kia rồi trái dương vô mình nhảy máu lùi bọt kia mình nhảy bọt dương anh nâng cái đô phát anh ta nâng ban bà lấy lục hạ thà út tà mát thà nâng bà tạch thà bê tế chì tà rào cho lòng chê nhảy phát bì anh nhảy phát bì gầm nâng nhảy phát bì mà chà rì dạ bình là dương việc bà ba ạc nông ca cho lòng phá lời chất nâng ban chì kì thuê vị thị bọn cho lòng đang bây ở miên ca xâm đài anh thói lục bình dô lô bì vị thị cho lòng nâng rương nê sốc mà nè sẽ thay bì bồ ràng bàn chìa thà la nâng phút tà xa xa nà hói co sang cốt con nà cốt nà khăn ông vọt đôi dương co sang cốt nà chẳng ấy cốt chìa thà la thuốc bôn chàng nà cốt chênh tư krai vọt sạp tư khơi bà rô mà nè cơ bông ở đây tư tu phối cốt con lập bước mọt thà cốt nè chào thấy cô mình đang nhắn đà lên chú rô bàn chìa xa mà nè đầy ọt lá hứng sạp tư chào lứ bà phùi lộp bơ dưới tư bê ní thai khá nhóm bóng không ai dân thà tại anh sẽ có lúc nhóm tạch về vậy chả mớ tạm dịch tà nâng mà đón từ lúc đốt sâu sẽ thay nâng ọc bầm bầm đón nơi ta sẽ thay nâng mình cỏ từ lúc cặp chương cô sẽ thay nâng ọc bầm bầm đón nơi ta mình cỏ tạm lúc đốt tia sẽ thay nâng tiết nơi ta mình cỏ thì bầm phót tạm dùm lập sẽ thay nâng đó anh bị bọn tách tới cầm chai kia để bọn tràn chiến đôi ba chân cam bà chạy cho nó rương tục lùm bát thật luôn anh sẽ thay bầm bầm cỏ sạp và đòn là bê gật cho gật lắm sẽ thấy nó sẽ lãnh xây trên cái ồ ta nó có sang cột nơi vốt anh từ tam đốt cột nâng chào thịt bê lúc từ bân bát vì khâu xong từ bân bát và bút từ bân bát bắt cháu chôn một đốt cột nông vốt trẻ hợp tịch bà chia chôn bà lốt mình chứ nè nôm khi nê cho dung sẽ đái cột việt xa lo thưa vị chư đại miên khá bô khá bạch ra chả na lo bà nất bà sắt bà xa bê mà lo hơi thì sẽ dùng tuôn ta ôn thương ô mà chả cốt mà đòi cởi cái chỗ tế đầy sao cái thả hạ hay à mạch ai nhọt thấy cốt chè kì sẽ đầy sẽ ngóc ai mạch không mà thua đây chứ sợ bái cốt bạp thả vì chè ta cốt thì vì ở chè bồn khá nhông mày bồn khá nhông ở chè thì chè ta cốt đấy thả phụ cốt thì thua cốt cốt thả vì ở chè bồn cốt thế vì chè ta cốt thế cốt bàn bồn ruột thả hơi phụ cốt bàn về cốt nâng phụ kênh lục chọc ấy cốt bàn bồn hơi chẳng bồn cốt mà nai chứ đọt chè bàn này đôi khi thà bồn nhang chào rê hay tu hà răng nó bồn chào lùi mình bán nó nè chào lùi ớt bán chẳng có thà vì ớt chè hay bồn con ảnh nâng màu bị chật cột chlòng rồi còn thà bồn ớt chè thì bị chè thật cột ta hãy chào khi thà mấy bát tiết đây sợ bài ế sợ bài chè ớt nhóm thư mà xa tiết khá nhóm bán bồn mà xa tiết nâng màu bị cột chlòng rồi màu bị cột chlòng chẳng dương trong thua ở đôi cột bằng chất dương về một toàn đó mà lo hỏi dương không sẽ đạp thoát đang bây xùm liêng chất bà đà khăn ông ca chlòng nắng có màu chọp chùm bẹt ní chlòng tì mùi chlòng ở trên phật bị anh phật bị cầm nắng chlòng bị bác từ căn cả lại bốn chlòng bị tốc lùm bác từ căn thàn xù chlòng mùi tiết đèn miên nây tháp bùm pinh chê tà na tầng bầy ở đòn prôm đôi chị dương thư bốn cái thà nẹ thư bốn miên ong bay ấy bật thư bốn hai sợi cày mình khrup ong tế cái hai cái bột bốn thư bốn này tam cầm lang trót lư hù mình cọp để luôn miên cầm hai sợi cày nòm khâu tiên chim này thôn thiên ắt bàn thòi bọc pê và tiên nia sộ mà nào hào tế nẹ ao tiên trâu nhang chất ao chìa thà môn pê áo cà pì môn co sang cốt co sang sờ lá កសាងទីប្រជាកសាងព្រះវិហារខ្លោងទ្វាររបងយ៉ាងចេតនាជ្រះថ្លាមសារិច្រីតេតៀងចិត្តតាំងប្រសាទេតេកំពុងតែធ្វើនឹងក៏ត្រេកអររិច្រីជ្រះថ្លាទៀតតត្ថាអដ្ឋមណោហោតេដល់តែធ្វើរួចហើយវេដាក់សម្បត្តិប្រគិនប្រសងកុំឲ្យស្ដាយក្រោយឲ្យយ៉ាងចេតនាជ្រះថ្លាកុំឲ្យស្ដាយក្រោយទៅវានាំកពុបបនឧបមាថាធ្វើហើយអស់លុយទៅប្រពន្ធបន្ទោសប្តីប្តីបន្ទោសប្រពន្ធឯងមិនជឿខ្ញុំបើជឿខ្ញុំនិមន្តលោកទៅពីរអង្គមកសង្ឃទានទៅមកព្រឹកវាចប់បាត់ទេឯងចង់គ្រឹបកក្រាក់បន់នេះណាមកយប់មួយថ្ងៃឯណាអស់លុយមួយកណោបើជឿខ្ញុំទិញម៉ូតូបាត់ជីបាត់ត
ประตูដូច្នេះអាកាស្ដាយក្រោយនឹងហើយវាធ្វើឲ្យកពុកបនដូចជាអពតកៈសេដ្ឋីដែលសេដ្ឋីគ្មានកូននោះបានទ្រព្យសម្បត្តិច្រើនគ្មានកូនមកគ្រប់សោះអាត្មាដែរហើយដល់តែពេលមានទ្រព្យសម្បត្តិច្រើនមិនហ៊ានចាយជាទៅពិរិះធម្មរិះធម្មបាយចុងកនឹងទឹកជ្រក់បាំងស្លឹកថ្នោតចាស់ស្លៀកខោអាវកាចាស់ស្រាប់តែបន្តិចស្លាប់ទៅចោលអាទ្រព្យនឹងខានប្រើទៅបានទៅលើកណ្ដាប់ដៃរត់អនន់ឆ្ងល់ចូលទៅសួរព្រះព្រះអង្គឲ្យអពតកៈសិទ្ធិឡើងឋានៈជាសិទ្ធិហើយមិនក៏កំណាញ់អញ្ចឹងមិនហ៊ានប្រើឥឡូវបានទៅលើកណ្ដាប់ដៃរត់ឲ្យទ្រព្យសម្បត្តិហើយមិនបានឡើងជាសិទ្ធិហើយកំណាញ់អញ្ចឹងព្រះអង្គថាអនន់នឿយនឹងឲ្យអ្នកធ្វើបុណ្យខ្វះអង្គទី3ពីជាតិមុនឲ្យគេយកបាយទៅដាក់បាត្របច្ចេកពុទ្ធពនាមសិក្ខរៈសិក្ខីអួយស្ដាយក្រោយពេលមិនគួរសោះវិញដាក់ប្រគេនលោកលោកយកទៅវត្តអស់ហាលីងគ្មានមកជួយដកជួយស្ទូងឲ្យអញផងហើយបើទុកបាយនឹងឲ្យកម្មករអញស៊ីមានកម្លាំងធ្វើកាយអញស្ដាយបាយអង្គុយស្ដាយក្រោយបានជាឡើងឋានៈជាសិទ្ធិហើយនឹងអត់ហ៊ានប្រើរបស់នឹងទីបំផុតស្លាប់ចោលទៅទេបានទៅលើកណ្ដាប់ដៃរត់ចឹងយាយតាពុទ្ធបរិស័ទយើងធ្លាប់ដឹងហើយអ្នកខ្លះមានឡានមានវិឡាផ្ទះធំបានប្រហែលថ្ងៃស្លាប់ចោលខំធ្វើផ្ទះប្រហែលឆ្នាំតម្រង់បាននៅឥឡូវដល់ដល់បាននៅស្លាប់ចោលទៅទេខំសំលុយទិញម៉ូតូទិញឡានដល់ដល់បានជិះមិនទាន់បានប្រហែលថ្ងៃស្លាប់ចោលយើងអត់ចង់ស្លាប់ទៅចោលទ្រព្យសម្បត្តិយើងភ្លាមភ្លាមអញ្ចឹងទេបានយើងធ្វើឆ្លងបំពេញចេតនាទាំង3ពពចេតនាមុញ្ញនៈចេតនាអបរាបរៈចេតនាបានជាវិគហៈលោកថាពពចេតនាទីហេជាតារោឆ្លងនេះគឺឆ្លងនៅចេតនាទាំងឡាយទាំង3មានពពចេតនាជាដើមនេះទី2ប្រគុណម្ចាស់ឆ្លងទី3គឺចំឡងទ្រពយើងទៅឲ្យហើយមុនចំឡងទ្រពយើងទៅឲ្យហើយមុនមនុស្សមិនតាន់ស្លាប់ទេក៏ប៉ុន្តែយើងនឹងត្រូវស្លាប់ថ្ងៃណាមួយវាដោយអត់រងចាំហ៎មិនថាឈប់ឈប់ឈប់កុំអាស្លាប់ខ្ញុំធ្វើបន់មួយថ្ងៃពីរសិនចាំស្លាប់អត់ទេទៅដល់ថ្ងៃស្លាប់ព្រោះធ្វើបន់តន់មិនតន់អត់ទេបុគ្គលពួកខ្លះគេបបួលលះឲ្យទៅធ្វើបន់ចេះតែប្រកែកជជែកថាជាប់ការងារកំពុងតែកុនឲ្យទៅធ្វើបន់ហ្នឹងទៅមិនកើតទេដល់តែខ្លួនស្លាប់ទៅប្រពន្ធកូនចៅញាតិផៅនោះគេសែងយកទៅកប់ដុតចោលទៅទេមិនក៏មិនប៉កែប៉កែថារវល់ទៀតទៅដល់ពេលថ្ងៃស្លាប់គេសែងយកទៅដុតយកទៅបូជាមិនក៏មិនខាត់ឈប់សិនខ្ញុំធ្វើបន់សិនអត់ទេបុគ្គលបែបនេះហៅគ្មានតម្រេះចេះគិតឲ្យជ្រៅនឹកស្មានថាខ្លួនចេះទៅរស់នៅមិនអាចនឹងទៅនៅដល់ចាស់សោះស្មាននេះខុសសោះអត់ស្ដាយសំណោះដែលខ្លួនកើតមកថាជាប់ការងារវង្វេងជ្រុលជ្រកមិនគិតស្វែងរកទានសិលភាវនាត្រូវតែប្រឹងប្រញាប់ធ្វើបុណ្យឲ្យឆាប់ចាប់ពីពេលនឹងទៅកំទុកដល់ថ្ងៃក្រោយត្រូវគិតឲ្យវែងថាការស្លាប់នឹងឯងមិនទៀងទេណាបើលុះខ្លួនស្លាប់ទៅធ្លាក់នរកជ្រៅរងទុកខ្លោចផ្សាមកកើតជាប្រែតរស់អត់អាហារតើទ្រព្យសម្បត្តិប្រពន្ធកូនឯណាទៅជួយយើងបានដូច្នេះបានគេចម្លងទ្រព្យទុកឲ្យហើយមុនប្រពុតត្រង់សំដែងថាអតិតតាស្មឹងអាគីរាស្មឹងយ៉ាងនីហរតិភាចនងតាំងតាសហោទេអដ្ឋាយណោចយ៉ាងតតដីអតិអេវមេតតកោលោកោជ្រាយៈមរណេណចនីហរេទេវទីនេនតនងហោទេសនីភៈតាំងស្ដាប់បានអីអត់លោកសំដែងថាកាលណាបើភ្លើងឆេះផ្ទះយើងមិនអាចបលុតភ្លើងនឹងបានទេមានតែផ្លូវតដើមយកទ្រពពីវាខ្លះដើម្បីវិឆេះអស់ទៅយើងបានដើមទុនរកទទួលទានទៀតយ៉ាងណាមិញភ្លើងមុខតែឆេះផ្ទះនេះរូបរាងកាយយើងផ្ទះនេះរូបរាងកាយនេះដូចផ្ទះចឹងយើងទៅទៀតភ្លើងមានឆេះហើយតដល់តែឆេះហើយយើងមិនអាចបលុតបានទេដូច្នេះមានតែផ្លូវសន្សំទ្រព្យអញ្ជូនទ្រព្យចេញពីវាខ្លះខ្លះដោយការធ្វើបុណ្យបដាតែនឹងហើយគេហៅថាឆ្លងមួយដែរគឺចម្លងទ្រព្យយើងឯហើយដូចនន្តយឧបាសកកសាងសាលាឥឡូវយើងកសាងសាលាដែរហើយសាលានេះយើងធ្វើដបូលអារឿងដបូលសំខាន់ប៉ុន្តែអាត្មាធ្លាប់ដឹងរឿងអញ្ចេះរឿងសាលាឆាន់បើថាចេញកសាងអាត្មាកំពុងតែចាប់ផ្ដើមធ្វើសាលាទំចាក់គ្រឹះហើយវត្តថ្នោតកំពុងអាស័យពីរៀងយើងនេះពូរៀងនេះនិយាយពីគ្រឹះគេអត់សូវចេញទេបើនិយាយពីគេចេញសសរព្រឹបព្រឹបព្រឹបគ្រប់គ្នាហ្នឹងបានទៅសេឈ្មោះប៉ុន្តែអ្នកទៅប្រទេសឥណ្ឌាអ្នកទៅប្រទេសស្រីលង្កាត្រឡប់មកវិញគេថតរូបកន្លែងវត្តជាតិពុនវត្តផ្សេងផ្សេងមកតាំងពីវត្តនៃគ្រូធិរាមអីនៅសល់តែគ្រឹះតាបាត់អស់ហើយតសរជាងអីនៅតែគ្រឹះហេរាប់ពាន់ឆ្នាំនៅសល់តែគ្រឹះហេអញ្ចឹងណានាកសាងគ្រឹះបានអាយុវែងជាងគេតា
ហើយអាតសដោយអាចឹងដែរអាតបោលនេះដែរវាជាប់ពីគ្រឹះទៅដែរប៉ុន្តែមនុស្សអត់សូវចូលចិត្តទេអារឿងគ្រឹះនឹងវាកប់ក្នុងដីវាអត់មានកន្លែងទៅសេឈ្មោះតែប៉ុន្តែអានឹងមុំជាងគេប៉ុន្តែឥឡូវយើងធ្វើតបោលក៏សំខាន់ព្រោះបើអត់តបោលយើងអង្គុយហាលក្តៅអត់ដែរចាំបាច់ធ្វើសាលាធ្វើអីវាតលមានតបោលមានរឿងពីសម័យព្រះគេកសាងគាត់ផ្លិចប្រក់តបោលតែប្រក់អត់ទាន់ចិត្តព្រោះមនុស្សយើងចេះបើធ្វើប៉ុនឆ្លងហើយច្រើនតែគេលែងចូលមានលោកតាវត្តខ្លះលោកកសាងពហិមិនទាន់ហើយជាពាក់លុយគេលោកថាបច្ចោះសម័យហើយបានឲ្យលុយបច្ចោះសម័យហ្នឹងយកមកធ្វើបង្ហើយហើយខ្លះថាធ្វើគាត់ហ្នឹងមិនទាន់ហើយជាពាក់គេឥឡូវឆ្លងឲ្យហើយអាបានលុយប៉ុនឆ្លងហ្នឹងយកមកសងគេបង្ហើយដល់តែពេលប៉ុនឆ្លងចប់គេលែងចូលបណ្ដោយនៅសល់អដែលអាអញ្ចឹងអញ្ចឹងដល់ពេលប៉ុនណែពីជំនាន់ព្រះនឹងមានគាត់មួយអត់ទាន់ប្រកតបូលចិត្តស្រាប់ទៅដល់ពេលលោកឡើងគង់នៅទៅហើយហើយលោកជាព្រះអរហន្តហើយទេវតានៅកន្លែងនឹងថែអាសាលោកខ្លាច់ភ្លៀងទៅទឹកលោកដល់ឲ្យដៅភ្លៀងហើយទេវតាបញ្ជិះឲ្យទៅភ្លៀងតែកន្លែងផ្សេងក៏បើភ្លៀងមកកន្លែងនឹងទៅទឹកលោកហើយអ្នកស្រុកអ្នកភូមិគេឆ្ងល់ថាជុំមិនក៏ស្រុកយើងព្រមធ្លាក់ភ្លៀងសោះស្រុកគេជុំវិញនឹងគេភ្លៀងអស់ហើយនៅតែជុំវិញម្ដុំស្រុកយើងមិនព្រមធ្លាក់ភ្លៀងវិយូរទៅយូរទៅបានគេរកតាមដានមកពីហេតុអីសួរលោកសួរអ្នកចេះអ្នកដឹងគេរកមើលមកពីមិនទាន់ប្រក់តបូលចិត្តហើយតែប្រក់មិនទាន់ចិត្តតែភ្លៀងវាទៅទឹកលោកអញ្ចឹងគេមិនទាន់ឲ្យភ្លៀងបានប្រក់តបូលនឹងឲ្យចិត្តទៅបានមេឃភ្លៀងធ្លាក់ជោកជាំវិញឥឡូវយើងធ្វើតបូលហើយមានន័យថាយើងធ្វើជំរកសម្រាប់មលុបខ្លួនយើងនន្តយៈកសាងសាលាអើជ្រោចទឹកវេសាលាថ្វាយព្រះអង្គដូចឆ្លងអញ្ចឹងចប់ហើយវិមានផុសចាំមិឋានសួងមុនណាញោមឃើញណាអាហ្នឹងឯងហៅថាចំឡងទ្របទៅឯហើយដល់តែពេលមោកលៀនទៅដល់ឋានសួងឃើញវិមានហ្នឹងក៏សួរទេវធីតាថាមនាលនាងទាំងអស់គ្នានេះជាសាលារបស់ណាណាវិមានរបស់ណាណានាងទេវធីតាថាជារបស់នន្តយៈឧបាសកហើយខ្ញុំព្រះអង្គហ្នឹងនៅចាំបង្រើគាត់សូមព្រះអង្គប្រាប់គាត់ឲ្យឆាប់មកផងមនុស្សមិនទាន់ស្លាប់ផងទេវធីតាតែងខ្លួននៅចាំបាត់ហើយញោមមើលឃើញនេះដល់តែពេលមោកលានយករឿងនឹងមកសួរព្រះថាព្រះអង្គមនុស្សមិនទាន់ស្លាប់ផងផលបុណ្យផុសប្រចាំមុនមែនទេព្រះអង្គព្រះអង្គថាយីមោកលានណែឯងបានឃើញហើយសម្បត្តិរបស់នន្តយៈឧបាសកឲ្យមិនក៏មកចាំបាច់សួរថាថាគុតធ្វើអីទៀតនឹងហើយគឺបុណ្យប្រចាំមុនអញ្ចឹងអាញោមញាតពុទ្ធបរិស័ទដល់តែនន្តយៈឧបាសកស្លាប់ទៅទៅកើតកន្លែងនឹងមែននិយាយនៅសល់ប្រពន្ធបំបាយរឿងនឹងបន្តិចទៅទៀតទៅចុះប្រពន្ធនឹងគេមិនដែលជ្រះថ្លាជាមួយប្តីទេបើប្តីធ្វើបន់ប្រពន្ធមុខមិនដែលរីកទេញោមមានតែមុនលោកឆាន់បើប្រពន្ធឃើញមុខនឹងឆាន់លែងឆ្ងាញ់ដល់ហ្មងប្រពន្ធមុខមិនរីកទេឲ្យតែប្តីធ្វើបន់ប្តីអ្នកជ្រះថ្លាប្រពន្ធអត់ធ្វើបន់ធ្វើទៀនអស់ទ្រពឆ្លោះគ្នាលែងគ្នាទៀតក៏មានដែរចាស់ចាស់សម្រួលឲ្យបានគ្នាវិញទៅនាងហើយគ្រាន់តែរឿងធ្វើបន់ធ្វើទៀនបន្តិចបន្តួចចាំបាច់ឲ្យដល់ឋានៈលែងគ្នាក៏បានគ្នាវិញប្តីនឹងនាំប្រពន្ធឯកាន់សិលម្កាន់ហើយស្ដាប់ធម៌អញមិនស្ដាប់ហើយធ្វើបន់មិនធ្វើដល់តែពេលឥឡូវប្តីស្លាប់ទៅកើតឋានសួគ៌នៅសល់ដៃប្រពន្ធប្រពន្ធឡើងគ្រប់គ្រងទ្រព្យសម្បត្តិតែម្នាក់ឯងលោកធ្លាប់តែប្រស្រ័យផ្ទះនឹងមកបិណ្ឌបាតមកអីដើរក្បែរផ្ទះនឹងអត់បានទេជ្រោជេរលោកមកឈប់មកបិណ្ឌនៅកន្លែងនឹងគ្មានណាគេចិញ្ចឹមអីទៀតទេដេញលោកដេញអីហើយនាំបរិវារទៅរុះយកសាលាមកវិញធ្វើសាលាថ្វាយព្រះអីប្រយោជន៍ស្អីគ្មានបុណ្យគ្មានអានិសង្សស្អីទេរុះយកមកវិញបើធ្វើអីមិនកើតក៏ធ្វើអស់ដុតដែររុះយកវិញឲ្យទាំងអស់ជេរបន្តិចផ្ដាសាធ្វើអំពើបាបធ្ងន់ទៅធ្ងន់ទៅដល់នៅសល់7ថ្ងៃទៀតដល់ថ្ងៃស្លាប់ពួកអសរោវាអសរិយវាដោយអាត្មាថាមិញអញ្ចឹងនាគោវានាគីវាជាពួកយំប្របាលដែលត្រូវដើរមកយកមនុស្សអាណត្តិបង្ហាញខ្លួនទៅប្រាប់នាងនឹងបន្តិចសិនព្រោះប្តីនោះកំពុងសប្បាយក៏លោនាងធ្វើបុណ្យតែបន្តិចតួចរៀបស្លាប់ទៅនឹកឃើញបុណ្យទៅជួបប្តីមកប្រាប់បង្ហាញខ្លួនព្រះស្រស់នាង7ថ្ងៃទៀតជីវិតនាងត្រូវស្លាប់ខ្ញុំនឹងមកយកនាងបើនាងខំធ្វើបុណ្យនាងបានទៅជួបប្តីឯនោះថាអញមិនជឿថាបើសិនជានាងមិនខំធ្វើបុណ្យទេនាងត្រូវទៅនរកហើយបើសិនជានាងមិនខំធ្វើបុណ្យ7ថ្ងៃទៀតខ្ញុំមកយកទៅហើយណាអញមិនជឿយំបាត់បាត់រូបអស់លីងទៅវិញដល់ថ្ងៃទី7នាងដាំបាយហូបឲ្យឆ្អែតខ្ទាស់កលឹះទ្វាររួចស្រេចមកយំបាត់រកឃើញអង្គុយសង្ងំកដាលផ្ទះយមបាលមកគ្នាពីរនាក់ឯងជាងផ្ទះខ្វោកចាប់មកខាងម្នាក់ដើមដៃហោះវឹងយកទៅលើសិនមិនតន់យកទៅក្រោមទេបើយើងទៅមើលភ្នែកស្រស់វាឃើញថានាងនឹងស្លាប់ដោយសារកៀងបេះដូងដោយសារអីខ្យល់គោអញ្ចឹងទៅប៉ុន្តែអាផ្លូវក្នុងហ្នឹងគេចាប់ព្រលឹងទៅហើយហៅតាមខ្មែរថាគេចាប់ព្រលឹងយកទៅបាត់ហើយ
យកតែដល់បង្ហាញប្តីដែលកំពុងតែអង្គុយសបាយជាមួយនឹងស្រីទេពអប្សរបវរកញ្ញាស្អាតស្អាតស្រាប់តែកលែកឃើញប្តីហៅបងអើយជួយខ្ញុំផងបងគេយកខ្ញុំទៅនរុឥឡូវហើយបងអើយជួយខ្ញុំផងប្តីនោះឆ្លើយមកមឹងអបលៈហួសពេលហើយនាងខ្ញុំបានដាស់តឿននាងឲ្យខំធ្វើបុណ្យធ្វើទាននាងមិនដែលតាមខ្ញុំទេពេលខ្ញុំធ្វើបុណ្យខ្ញុំធ្វើទាននាងមុខមិនដែលរីកទេខ្ញុំធ្វើសិលក៏នាងមុខមិនដែលរីកបបួលនាងនាងមិនតាមទេយើងធ្លាប់ឆ្លោះគ្នាលែងគ្នាដោយសាររឿងធ្វើបុណ្យមិនតែប៉ុណ្ណោះទៀតសោតចាស់ចាស់សម្រួលឲ្យបានគ្នាហើយនាងបែរជាមិនស្ដាប់ខ្ញុំហ៊ានជាបតិចផ្ដាសាដល់ភិក្ខុសង្ឃរបស់ដែលយើងវេថ្វាយសំរួចហើយនាងហ៊ានទៅរុះយកទៀតនាងធ្វើអំពើបាបធ្ងន់ណាស់ខ្ញុំជួយនាងអត់បានទេនាងត្រឡប់ទៅតាមយថាកម្មនាងចុះយំបបាក់បត់ជាកោតវេត្រឡប់មកវិញយោមកឲ្យទៅដល់បោះក្នុងនរុប្រងទល់ថ្ងៃនេះអត់ទាន់បានឡើងមកវិញម្ដងហើយប្តីនៅសោយសម្បត្តិទៅឯឋានសួគ៌ឯណោះណែអញ្ចឹងប្រយ័ត្នដែរយាយតាជួនកាលធ្វើបន់តាយាយបាត់តាហែកឋិនហែអី10ឡានប្រុសមានតែកង់ឡាននេះមិនដឹងតាតាទៅឯណាមិនសូវឃើញឃើញតាយាយព្រោះតែហេតុនឹងហើយបានជាឋានសួគ៌វាសបោទៅទេវធីតាដែរទេវបុត្រអត់សូវមានណាវាអញ្ចឹងណាញោមញាតពុទ្ធបរិស័ទកំអាងតាអាងថាយីអញតែប្តីធ្វើហើយអញក៏បានដែរអញមិនបាច់ទៅធ្វើអានឹងប្រយ័ត្នដូចមខ្យមាណពអញ្ចឹងកសាងសាលាដែរធ្វើផ្លូវផងកសាងសាលាផងប្រពន្ធដល់ទៅ4នាងសនន្ទាសធម្មាសច្ចត្រាសុជាតាសធម្មានោះគេធ្វើហោជាងចូលជាមួយសាលានឹងទៅគេប្រាថ្នាចង់ឲ្យជួបប្តីហើយនាងសនន្ទាគេដាំដើមណែនាងសច្ចត្រាគេដាំដើមឈើបើសិនជាអញបានធ្វើបុណ្យជាមួយប្តីមកតបែកគ្នាអញដាំដើមឈើទៅតែគេមកទៅគេតិចតិចុំដើមឈើអញមកលុបដែរមានផ្កាមានភ្ញីអីចឹងទៅហើយនាងសច្ចត្រានឹងនាងសនន្ទានឹងគេជីកស្រះអើតែគេមកគេផឹកទឹកស្រះអញអញក៏បានបន់ជាមួយប្តីដែរហើយនាងសុជាតាថាអញបាច់ធ្វើគង់ទៅទ្របសម្បត្តិជាមួយតែគ្នាតែប្តីអញធ្វើអញក៏បានដែរតែខ្លួនឲ្យតែស្អាតជាងគេប្តីស្រឡាញ់ជាងគេហើយឪពុកមីអញដែរតាអញ្ចឹងហើយមិនបាច់ចាំធ្វើបន់ទេអញតែងតែខ្លួនទៅលាបឲ្យតសលាបមាត់ឲ្យក្រហមកញ្ចក់ឲ្យក្រហមលាបតាំងពីក្មេងរហូតចាស់ស្លាប់មកគ្គមនុស្សស្លាប់ទៅកើតជាប្រអិនប្រពន្ធទាំង3ទៅកើតជាមួយបាត់តែមួយហ្នឹងអត់ឃើញបាត់នាងសជាតាទៅឯណាប្រអិនរមើលឃើញអូនៅកើតជាកុកញីតែម្នាក់ឯងណខ្ញុំមើលឃើញដែរប្រអិនទៅចាប់កុកញីហ្នឹងយកមកដាក់នៅពីមុខទេវបុត្រទេវធីតានាងស្រីស្រីហ្នឹងគេមកគេឌឺឲ្យគេសាក្មេងឥឡូវថាគេបាញ់ឲ្យហើយដល់គេថាអូយនាងឲ្យនាងនេះសាច់សស្អាតនាងសស្អាតណាសាច់សអានឹងគេឌឺថាគិតតែលាបម្សៅលាបតរចូលដៅមកអូមាត់នាងក្ហមអូមាត់ក្ហមអូកញ្ចក់ស្រួចកញ្ចក់ស្រួចល្អនិយាយពីនាងដឹងថាគេឌឺឲ្យខឹងគេប៉ុណ្្នឹងធ្វើម៉េចប៉ាន់ថាម៉េចនាងខឹងគេថាខឹងហ្នឹងធ្វើម៉េចចង់មកកើតដូចគេអត់ចង់អើបើចង់ទៅវិញកាន់សិលយកកុកនឹងមកប្រឡែងទៅកុកនឹងក៏ខំកាន់សិលកាន់ធွာអាអីគេឯងទីបំផុតចង់ក្រោយទៅទៅកើតជាកូនស្មូនឆ្នាំងទៅកើតជាកូនអសលអីនៅតែកាន់សិលចង់ក្រោយបានទៅជួបនៅកន្លែងប៉ាន់នឹងដែរទៅកើតទៅប៉ាន់បានប្រពន្ធក្រោយមួយទៀតដែលនិស័យរត់រកគ្នាដោយបុរាណគេហៅថានាងរត់រកអ្នកអាខាតលៈរត់រកបាក់អន្សាជំទាវរត់រកអកញាបើទេពធីតារត់រកទេវបុត្រនាងរត់រកអ្នកមានន័យថាបើម៉ែឪអ្នកធ្វើប៉ុនកូនចៅមិនធ្វើប៉ុនទេមានសេចក្តីប្រមាថការទៀនប្រព្រឹត្តអបាយមុខបែកគ្នាហើយម៉ែនឹងទៅមានកូនផ្សេងសឹកតែល្អកូននឹងទៅរងម៉ែណាអបាយមុខដូចគ្នាទៅប្តីអ្នកធ្វើប៉ុនប្រពន្ធមិនធ្វើគេអ្នកប៉ុនគេមកជួបអ្នកប៉ុនហើយអ្នកឯងបាបទៅរកជួបអ្នកបាបដូចគ្នាអញ្ចឹងបានប៉ាន់បានជួបប្រពន្ធក្រោយមួយទៀតឈ្មោះនាងអីរោហិណីស្អាតណាស់រឿងហ្នឹងមកពីអីនិស័យរត់រកគ្នាមកពីនាងកសាងសាលាដែរឥឡូវញោមជួសជុលតបូលសាលាចាំមើលណាកាសបតនាំភិក្ខុមិត្តភក្តិទៅលេងផ្ទះរួចភិក្ខុសិតតែកំឡោះហើយប្អូនស្រីហ្នឹងកំមប៉ិនតែកើតស្រែងពេញខ្លួនដល់តែពេលភិក្ខុកំឡោះទៅលេងផ្ទះនាងកំមអៀនខ្លួនរត់ពួនបាត់ប្រកាសបៈឲ្យគេហៅមកនាងក៏មិនចង់មកកាសបៈលោកទៅសួរខ្លួនឯងថានាងចង់ធ្វើបន់ធ្វើទៀនទេ
នាងថាចង់ដែរលបងប៉ិនវាអត់មានលុយអើអញ្ចឹងនាងមានគ្រឿងអភរណៈខ្លះទេថាមានបើមាននាងលក់ដូរទៅចាំអាត្មាជួយក៏ដឹកនាំគ្នាកសាងសាលាបានសាលាមួយសម្រាប់ដល់លកសាងសាលាហើយទៅនាងនឹងបោសសម្អាតចេះតែបោសសម្អាតកន្លែងហ្នឹងហើយបុរាណាចារគេថាជំងឺស្រែងបើកើតដោយរោគដាក់ថ្នាំទៅជាក៏ប៉ុន្តែបើកើតដោយកម្មពៀជាខាងលើកើតខាងក្រោមអាស៊ីម៉ាឡូសុងអាស៊ីម៉ារូចានដាក់លបកទៅស្បែកកើតដែរដល់តែនាងបោសសម្អាតសាលានឹងបោសទីសាធារណៈស្រាប់តែស្រែងនឹងវាចេះតែជាទៅស្អាតឡើងស្អាតឡើងដល់ថ្ងៃបុណ្យឆ្លងសាលានៅសល់ម្ដុំអត់ទាន់ជាពុទ្ធយាងមកសំដែងព្រះធម៌ទេសនាហើយស្រាប់តែពុទ្ធសួររមម្ចាស់សាលាថាម្ចាស់សាលានៅឯណាដល់ទៅរមម្ចាស់សាលានាងនឹងអៀនខ្លួនរត់ពួនបាត់ហើយក៏ស្រាប់តែពុទ្ធយាងទៅខ្លួនព្រះអង្គពុទ្ធយាងទៅហៅសួរនាងថានាងមានដឹងដែរថារោគស្រែងកើតមកពីអីនាងនឹងថាអត់ដឹងផងពុទ្ធថានាងចង់ដឹងទេថាចង់ពុទ្ធថារោគស្រែងរបស់នាងនឹងកើតឡើងមកដោយសារសេចក្តីក្រោធកាលពីជាតិមុនជាអគ្គមហេសីស្ដេចហើយឃើញស្ដេចនឹងទៅស្រឡាញ់ស្រីស្នំដូចទីបែរទៅជានាងមានសេចក្តីចំណែនយកខ្ញែទៅដាក់ឲ្យគេលមាស់ហើយទៅលៀបប្រឡំលៀបគេផងដាក់នៅក្នុងក្រែកន្លែងគេដេកផងដោយសារតែនាងបានធ្វើអំពើដាក់ខ្ញែឲ្យគេលមាស់ហ្នឹងនាងបានកើតស្រែងហ្នឹង500ជាតិកន្លងមកហើយរហូតមកដល់ជាតិនេះនាងស្ដាប់ធម៌ទេសនាពុទ្ធចប់ទៅក៏បានសម្រេចធម៌ជំងឺស្រែងប្រមាណហ្នឹងនៅពេលដែលនាងបានសោតតាស្រែងហ្នឹងក៏វិជាអស់ទៅចាប់ពីពេលហ្នឹងមកនាងហ្នឹងស្អាតណាស់រូបក្នុងកម្ពីលោកថាដូចមាសទឹកដប់ដល់តែស្អាតខ្លាំងពេកមនុស្សជុំវិញនាងហ្នឹងមិនអាចមាននរណាមានបុណ្យស្មើបានធ្វើប្តីនាងទេនិស័យខ្ពស់ណាស់ត្រូវបានប្រអិននាងស្លាប់ពីនេះទៅក៏ទៅកើតក្នុងឋានសួគ៌ទៅកើតចន្លោះទេវបុត្រទាំង4គ្រាន់តែពួកទេវបុត្រឃើញតែដើមគ្នាឲ្យបញ្ញាយទៅមកតដើមគ្នារហូតដល់ឈ្នោះប្រកែកជជែកគ្នាបានជាបុរាណាចារគេពោលថារូបនាងនេះឯងខែងអស់ចានាំឲ្យទេវតាកើតលិចលង់សូរស័ព្ទសំឡេងលាន់អើងកងព្រោះតែចំណងនៃតណ្ហាទេវបុត្រមួយស្រែកថាបានខ្ញុំពីព្រោះនាងកើតចំខណ្ឌសីមាថឹកលើដីខ្ញុំជាណាស់ណាវាមិនត្រូវការបានអស់លោកអីទេវបុត្រមួយទៀតពោលឡើងថាអាយ៉ាតបិនេះវងវែងដីកំពុងផ្លឹកចិត្តព្រោះរូបស្រីវាលែងស្គាល់ដីគេដីឯងទេវបុត្រមួយទៀតពោលឡើងថាណែលោកទេវតាកំខែងរែងនាងនេះគូព្រេងខ្ញុំជាស្ដែងព្រោះកើតត្រង់ចែងដីខ្ញុំណាទេវបុត្រមួយទៀតក៏ខំប្រឹងងើបឈរសន្ធឹងក្តាងវិចារថានាងនេះពិតជាគូស្នេហាគ្មានត្រូវការបានអស់លោកអីដល់តែរឿងជជែកមិនដាច់ស្រេចនាំគ្នាសម្រេចទៅតក្តីឡើងដល់ឋានព្រះអនកោសីឲ្យជួយវិនិច្ឆ័យរយុត្តិធម៌បដើគ្នាទៅសងទៅកាន់សំណាក់ព្រះអនឲ្យព្រះអនជួយជំរះឲ្យនិយាយពីព្រះអនគាត់នឹងគេចូលទៅដល់ភ្នែកបែបមិនស្រួលក៏លេចទៅឃើញនាងហ្នឹងសម្លឹងមិនដាក់ភ្នែកសួរទេវបុត្រថាទេវបុត្រទាំងអស់គ្នាមកកាន់សំណាក់យើងមានការអីទេវបុត្រថាព្រះអង្គហើយព្រះសមិទ្ធិទេពបានស្រីមួយចែកគ្នាមិនដាច់ឲ្យព្រះអង្គរយុត្តិធម៌ឲ្យព្រោះម្នាក់ម្នាក់សុទ្ធតែអួតថាស្រឡាញ់នាងនឹងខ្លាំងដូចគ្នាព្រះអង្គថាអញ្ចឹងហើយលោកមើលនាងនឹងទៀតហើយព្រះអង្គសួរថាឥឡូវអ្នករៀបរាប់មកចុះតើស្រឡាញ់នាងយ៉ាងណាខ្លះចាំយើងកាត់សេចក្តីឲ្យទេវបុត្រមួយឡើងភ្លាមថាខ្ញុំស្រឡាញ់ជាងគេបំផុតឲ្យតែឃើញនាងនឹងកាលណាសេចក្តីស្នេហារបស់ខ្ញុំស្រឡាញ់នាងខ្លាំងបេះដូងខ្ញុំក្តុកក្តាក់ក្តុកក្តាក់ដោយស្គរជ័យកណ្ដាលរឿនរងនៃសង្គ្រាមអញ្ចឹងព្រះអង្គអឺស្រឡាញ់ខ្លាំងណាអញ្ចឹងនៅឲ្យស្ងៀមចាំស្ដាប់ទេវបុត្រមួយទៀតទេវបុត្រមួយទៀតថាមានតែខ្ញុំមិនស្រឡាញ់ខ្លាំងជាងគេពេលដែលខ្ញុំឃើញនាងឡើងសេចក្តីស្នេហារបស់ខ្ញុំហូរចេញពីខ្លួនមកដូចទឹកឈូធ្លាក់ពីលើកំពូលភ្នំអញ្ចឹងព្រះអង្គអឺហូរចេញមិនចេះអស់អើស្រឡាញ់ណាស់ខ្លាំងណាស់ចឹងនៅឲ្យស្ងៀមទេវបុត្រមួយទៀតពោលថាខ្ញុំព្រះអង្គនេះស្រឡាញ់ខ្លាំងជាងគេនៅពេលណាដែលខ្ញុំព្រះអង្គមើលនាងនឹងខ្ញុំសម្លឹងនាងនឹងគឺភ្នែកខ្ញុំព្រះអង្គលៀនចេញក្រៅដូចភ្នែកក្តាមចឹងអឺឯងស្រឡាញ់ខ្លាំងណាស់គ្រាន់តែមើលឡើងលៀនភ្នែកដូចក្តាមទៅហើយ
អញ្ចឹងនៅស្ងៀមទេបុត្រមួយទៀតទេបុត្រមួយទៀតថាខ្ញុំព្រះអង្គស្រឡាញ់ខ្លាំងជាងគេនៅពេលដែលខ្ញុំព្រះអង្គឃើញនាងហ្នឹងកតុយភ្នែកខ្ញុំញ័រវិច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 ដូចកតុយតុងគេដាក់លើកពូចិត្តអីអញ្ចឹងអស្រឡាញ់ខ្លាំងណាស់ទេបុត្រទាំងអស់គ្នាគេអង្គុយចាំស្ដាប់បន្ទុកសាលក្រុមចេញឥឡូវបានពីណាជាមើលប៉ាន់ឃើញទេបុត្រនៅចាំស្ដាប់ប៉ាន់គេចេញសាលក្រុមឲ្យបើយោងតាមការស្ដាប់អ្នកទាំងអស់គ្នាសិតតែស្រឡាញ់នាងហ្នឹងខ្លាំងណាស់ស្រឡាញ់ខ្លាំងមែនទែនប៉ុន្តែសេចក្តីស្រឡាញ់នេះតាមខ្ញុំគិតមើលទៅអាចទប់បានអាចទ្រាំបានមិនទាន់ជាស្អីនិយាយពីខ្ញុំឯនេះវិញគ្រាន់តែឃើញនាងនឹងចូលមកភ្លាមខ្ញុំតាំងចិត្តរួចស្រេចហើយបើមិនបាននាងនឹងជាអគ្គមហេសីខ្ញុំទេខ្ញុំស្លាប់ឥឡូវនឹងហ្មងចោលអស់លោកអ្នកស្រាប់តែទេវបុត្រលើថាប្រអិនប្រយ័ត្នជាងឯងទៀតបើមិនបានស្លាប់ចោលឥឡូវហ្មងបើអញ្ចឹងណាហោះមិនបាច់ប្រកែកគ្នាទេលើកថ្វាយប្រអិនប្រោយទៅកុំឲ្យប្រអិនស្លាប់បានទៅប៉ានទៅញោមមើលបានជាអគ្គមហេសីប៉ានប៉ានស្រឡាញ់ជាងគេជាងឯងទាំងអស់នាំដើរលេងពេញទៅឋានសួគ៌តំបន់ទេសចរល្អល្អណាទៅលេងទាំងអស់ដោយសារអីថានឹងមកពីអាននេះសំកសាងសាលាដែរអញ្ចឹងហើយយើងកសាងសាលានេះបានអាននេះសំគេប្រើយប់យើងបានយប់គេប្រើថ្ងៃយើងបានថ្ងៃគាត់ក៏អញ្ចឹងដែរឲ្យតែរបស់សម្រាប់ប្រយោជន៍សាធារណៈក្តីសម្រាប់ប្រសង់ណានាគេប្រើយើងនឹងបានបងអញ្ចឹងយើងឆ្លងនេះគឺចម្លងទ្រព្យយើងឲ្យបានផុតចម្លងឲ្យហើយមុននឹងយើងស្លាប់នេះគេហៅថាឆ្លងទី3ឆ្លងទី4គេអនុគ្រោះអ្នកដែលមិនបានចូលពីមុនបើដឹងថាបានអានិសង្ឃច្រើនអញ្ចឹងអញបានចូលគេផងឥឡូវគេធ្វើឲ្យបាត់មុខគេទៅឋានសួគ៌មុខគេកើតឡើងបានបនល្អជាងអញជាតិនឹងអញក្រជាងគេមុខអក្រក់ជាងគេគេស្អាតជាងអញគេបានកូនសត្វល្អថាអញវាខ្វះបនចុះឥឡូវគេបានធ្វើបនច្រើនជាងអញមុខតាអញចាញ់គេទៀតហើយបើអញ្ចឹងបើមានអ្នកស្ដាយក្រោយអង្កលគេធ្វើគេមិនបានរៃអញឬក៏គេរៃអង្គាសដែរប៉ណ្ណអញអត់មានលុយចូលឥឡូវគេធ្វើឲ្យបាត់ឯងគិតអីមិនទៅថាមកចូលថ្ងៃនឹងមកឈ្មោះថាយើងបានរួមចំណែកគេដែរអនុគ្រោះអ្នកដែលបានចូលពីមុនមកចូលថ្ងៃនឹងមកបានជាម្ចាស់គាត់ម្ចាស់សាឡាងគេដែរហើយបើមកគេមិនទទួលទេមកតាក់តងអាត្មាចាំអាត្មាជួយងល់គេឲ្យឆ្លងទី5មានន័យថាញ៉ាំងសាមគ្គីធម៌ដូចយើងអញ្ចឹងនាំគ្នាមកដើម្បីញ៉ាំងសាមគ្គីធម៌បំពេញនៅបុណ្យកុសលឲ្យបានរុងរឿងសាសនាយើងមើលបែកបាក់សាមគ្គីសាសនាយើងនឹងបាត់បង់អញ្ចឹងរុងរឿងដោយសារបរិស័ទទាំង4មានការសាមគ្គីគ្នាឆ្លងមួយទៀតមានន័យថាសពបុណ្យបញ្ចូលបន្ថែមពីព្រោះយើងមកធ្វើនេះយើងបានបំពេញនៅបុណ្យបន្ថែមមាននមស្ការប្រតិណត្រៃមានកាន់អង្គមានប្រគេនភេសជ្ជៈបានស្ដាប់លោកទេតម្រាំចប់ទៅសុទ្ធតែបានបុណ្យរហូតទាំង2ទាំង3ថ្ងៃហ្នឹងយើងបន្ថែមបុណ្យអញ្ចឹងហើយនឹងចុងក្រោយយើងបានឆ្លងនៅអន្លង់ទាំង4ប្រការកាមោខៈពវោខៈទិដ្ឋោខៈអវជោខៈគឺឆ្លងនេះសទ្ធាយតរតិអោខាំឆ្លងបានដោយសារសទ្ធាដែលមានសទ្ធាមកធ្វើបុណ្យមកស្ដាប់ធម៌ហ្នឹងជារឿងនាំមកឆ្លងរួចប្រគុណជាអង្គម្ចាស់ហើយអានិសង្ឃដែលនឹងត្រូវបានរបស់នេះនឹងមាន2ផ្នែកមួយផ្នែកបានជាសេនាសនៈទឹកឧទ្ទិសដល់មេត្តាបិតាដូនតាដែលយើងស្លាប់ទៅផងហើយមួយបែបទៀតក៏នឹងបានសម្រាប់ទីពឹងខ្លួនយើងកាលជាតិណាណាមានដីមានផ្ទះធំទំនុំខ្ពស់កុំឲ្យក្រកុំឲ្យលំបាកតោកយ៉ាដោយសារយើងបានបំពេញសេចក្តីល្អនេះប្រគុណជាអង្គម្ចាស់ចម្លើយឆ្លើយបានប៉ុណ្ណេះបើវែងពេកកាត់ចេញខ្លះបើនៅខ្វះជួយបំពេញឲ្យកំពុងញាត់ឯណែនផងដោយសំឡោស្លោរួចហើយនិមន្តភ្លក់មើលឆានកើតក៏ឆានទៅបើឆានកើតទីរមបលសូមនិមន្តដាសាធុព្រះណាអនុថែលើកឡើងតាំងពីប្រអិនអីនោះមកអស់ហើយញោមបើអញ្ចឹងបានជាប្រអិនក្តីបានជាទេវតាបានជាមនុស្សក៏អាស្រ័យដោយសារបុណ្យដែលយើងបានបំពេញហើយបើទាំងអតីតជាតិរួមទាំងបច្ចុប្បន្ននេះធ្វើឲ្យជីវិតរបស់យើងរុងរឿងថ្កុងថ្កើងអាស្រ័យដោយសារបុណ្យបើយើងយល់ថាបុណ្យហ្នឹងមានតម្លៃល្អប្រពៃយើងខំបំពេញបន្តទៀតក៏ដូចជាប្រពុតអីហ្នឹងតម្រំនឹងបានត្រាស់កសាងបារមី20អសង្ខ័យកំរៃមួយសែនកាប់បើគ្រាន់តែនឹកក្នុងចិត្តថានឹងប្រាថ្នាឲ្យបានត្រាស់ជាប្រពុតនឹងគ្រាន់តែនឹកក្នុងចិត្ត7អសង្ខ័យបញ្ចេញវាចាប្រាថ្នាបានត្រាស់ជាប្រពុតដើម្បីស្រោចស្រង់សត្វលោកដែលមានអវិជ្ជាកិលេសតណ្ហារូបរិទ្ធនឹងអស់9អសង្ខ័យទៀតហើយបានព្យាករពីព្រះសម្មាសម្ពុទ្ធទីបង្ករហូតមកបានត្រាស់នឹង4អសង្ខ័យកំរៃមួយសែនកាប់ទៀតសរុបទាំងអស់20អសង្ខ័យកំរៃមួយសែនកាប់ទើបបានប្រធរទាំង 84,000 បឋមខណ្ឌនេះដើម្បីទុកជាមរតកចែកយើងទាំងអស់គ្នាបន្សំឧបនិស្ស័យរៀងៗខ្លួននេះ
សេចក្តីល្អទាំងអស់នោះតកូនតចៅចំណេរមករហូតមកដល់ទុលលើអញ្ចឹងបានគេថារូបੰជីរតិមច្ចានੰនាមកោតੰអ្នកជីរតិរីរូបនៃសពសត្វតែងវិបត្តិចាស់ជរាឯនាមនឹងកោតាអត់ជរាចាស់ដោយរូបឡើយសូនបាត់តែរូបទៅគេឈ្មោះនៅចិត្តបង្កើយបើគេមិនតោះតើគេអាចស្គាល់យូរអង្វែងគេតយុះគេឈ្មោះសេចក្តីល្អដែលយើងបានធ្វើឲ្យអត់ស្លាប់ទេញោមបើដូចជាសម្ដេចប្រសង្គ្រាជួនណាតអញ្ចឹងក៏យូរហើយមើលយើងទុលឥឡូវនេះបើបាននៅទុលតសប្តាហ៍ថ្ងៃនឹងប្រពុតបច្ចេកពុតព្រះអរហន្តអក្យសាវកដោយអនុថៃលើកឡើងនាងរោហេណីបាណាថាបណ្ឌិតកសិថៃប្របាទពឹមពិសាអីហ្នឹងសិតតែជាសាវកសិតតែជាពុទ្ធសាសនិកជនល្អមានសទ្ធាជ្រះថ្លាកសាងវត្តអារាមឬក៏ដូចជានាយកង្វៀលគោណោះបើដែលឃ្វៀលគោនៅឯវាលស្រែឃើញទីខុសសង់និមន្តបណ្ឌបាទហ្នឹងចុះឡើងចុះឡើងយកចង្ហាន់ទៅឆាន់កដាថ្ងៃក្តៅអាណិតលោកបើកើតចិត្តក្នុងខ្លួនហ្នឹងវាមានធរបើដល់មានធរឃើញសក្តីគេលំបាកអញ្ចឹងវាកើតអាចិត្តអាណិតគេហ្នឹងគាត់តែទៅកាប់ដើមឈើនឹងយកមកបោះធ្វើជាចម្រកដើម្បីឲ្យលោកមកឆាន់ចង្ហាន់ហ្នឹងទៅនាយកង្វៀលគោនោះក៏ធ្វើជាសាលាហើយយើងសប្តាហ៍គេហៅថាសាលាឆោទៀនអញ្ចឹងធ្វើជាសាលានឹងទុកនឹងកដាលវាលស្រែអញ្ចឹងទៅព្រះសារីបុត្រនិងព្រះអានន្ទនិមន្តបិណ្ឌបាតឲ្យត្រឡប់ទៅវិញក៏លោកទៅឆាន់នៅនងបើដោយសារអានិសង្ឃនឹងណាញោមនាយកង្វៀលគោនឹងស្លាប់ពីមនុស្សទៅកើតទេវបុត្រដោយអំណាចនៃការកសាងនៅសាលាអនុគ្រោះដល់ទាំងប្រសង់ហើយនឹងកុហកបើណែហើយចឹងឲ្យតែក្នុងចិត្តយើងមានបុណ្យកុសលមានធម៌អានៅក្នុងខ្លួនហើយសេចក្តីល្អគ្រប់យ៉ាងនឹងកើតមានដូចជាក្នុងឱកាសនេះញាតិញោមពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសទាំងចំណោះជើងវត្តទាំងក្រៅវត្តអីហ្នឹងបានរួបរួមសាមគ្គីគ្នាកសាងកុដិថ្មីនិងដំបូលឧបដ្ឋានសាលានិងសមិទ្ធផលនានាទៀតធ្វើឲ្យប្រពៃជាកម្មវិធីបុណ្យឆ្លងនេះបានបុណ្យច្រើនបុណ្យនេះបែងជាពីរផ្នែកមួយផ្នែកឧទ្ទិសកុសលដល់អតីតបច្ច័យអធិការវត្តកណ្ដាច់ព្រមទាំងអតីតអាចារ្យគណៈកម្មការគ្រប់ចំនួនទាំងអស់សូមឲ្យបាននៅអត្ថមនុញ្ញផលបុណ្យកុសលក្នុងទីនេះនិងបព្វការីជនអនុជនបច្ឆាជនរបស់ប្រគុណម្ចាស់ញាតិញោមដែលចែកឋានទៅគ្រប់ចំនួនក៏សូមបានអត្ថមនុញ្ញផលបុណ្យកុសលក្នុងទៅកើតក្នុងទីដ៏សមគួរចំណែកបុណ្យកុសលមួយផ្នែកទៀតប្រគេនដល់ព្រះគ្រូចៅអធិការព្រះគ្រូសោតឆ្វេងស្ដាំបថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់ដែលបានសវនធម៌ក្នុងទីនេះឲ្យមានសុខភាពល្អសុខសบายក្នុងភ្នោះបួសបានរហូតថែរក្សាសាសនារបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងចំណែកញោមញាតពុទ្ធបរិស័ទទាំងអស់តាំងពីសន្តិសុខការពារសន្តិភាពចុងភៅលបែងលបាំអ្នកកាន់ទឹះលកខោនអីនឹងទាំងអស់បើដៃចូលរួមខ្វល់ខ្វាយចាប់មគ្គផលក្នុងកម្មវិធីប៉ុននេះប្រាថ្នាបរណាសម្បត្តិណាក៏សូមឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាការសម្ដែងថ្លែងព្រះធម៌ទេសនាបច្ឆាវិសัจជនីមកប៉ុណ្ណេះលាលែងតំណែងមហាថៃអនុថៃសន្និមត់បញ្ចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំង